សាច់រឿងយើងចាស់ជាទីចាប់ដើមខ្ញុំកណាខ្ញុំសូមថ្លែងបង្គំបរាជគុណនិងជម្រាបសួរដល់បងប្អូនខ្មែរទាំងអស់គ្នាសូមអភ័យទោសដែលមិនបានអានឈ្មោះជាច្រើនព្រោះឥឡូវច្រើនទៅច្រើនទៅហើយព័ត៌មានគេឡើងនិយាយច្បាស់ច្បាស់ហើយនិយាយត្រូវត្រូវហើយចាដូច្នេះបងប្អូនចូលមកច្រើនសូមអភ័យទោសសម្ដេចរស់មិនបានយូរទេមិនអត់បងឡើងអានឹងត្រូវ 100% ចាចូលសាច់រឿងយើងឯងចូលសាច់រឿងងាប់តែអ្នកក្រនឹងងាប់តែអ្នកក្រនឹងមិនរស់ថ្ងៃនឹងនិយាយឯងនឹងខ្មែរដែរអោអោនិយាយប៉ុណ្ណឹងមិនហៅខ្មែរទេតិចនិយាយងងងងឥឡូវឯងនិយាយខ្មែរប៉ុណ្ណឹងវាថាឯងនិយាយច្បាស់ចានេះនិយាយអង់គ្លេសម្ដងទៅថានិយាយអង់គ្លេសថាវានិយាយទៅតង់គេពេលនេះឲ្យខ្ញុំមិនធ្វើតាមដែលខ្ញុំដើរកុសពីចិត្តខ្ញុំចាឥឡូវចូលសាច់រឿងចាខែ7ថ្ងៃទី24 2019របបហ៊ុនសែនចិត្តដាច់ខ្ចប់ហើយនៅសល់បន្តិចទៀតឯលើកនេះចាដកលីហ៊ុនសែនឆ្លើយថាអត់មានបន្ទាយចិនតែឥឡូវដល់មកកសែតអាមេរិកបញ្ជាក់ថាហ៊ុនសែនចុះកុងត្រាក់ឲ្យចិន30ឆ្នាំរំកោឲ្យកសែនអើយគេងាយខាពេលអីគេត្រង់អត់មត់ខំខិតគ្នាត្រង់អត់មត់ខំខិតអាអត់មត់មិនអីណាចាសញ៉េរហូតចាត្រង់អត់មត់ណាអត់អីតែត្រង់ចេះតែសញ៉េរទៅសញ៉េរទៅឥឡូវចូលសាច់រឿងយើងកបាច់ខាពេលអូខេចាប់រឿងទី1ចាស់គឺរឿងលោកតាសែនលោកតាសែនចាមិននេះបាយស៊ីផានអូវាយតាផានមុនណាចាវាយតាផានមុនណាពួកខ្ញុំចូលចិត្តតាសេកហ្នឹងចាវាយគាត់តាប្រពន្ធក្មេងគាត់រត់ចោលចារត់ថ្ងៃនៅជាមួយប្រពន្ធក្មេងដែលសារមានលុយនិយាយធ្វើសេកចាំមើលតិចទៀតអស់ការងារសេកប្រពន្ធក្មេងរត់ចោលតាផានមិនចេះអីខែតាពីធ្វើសេកចាំមើលតិចទៀតប្រពន្ធក្មេងរត់ចោលចាពីព្រោះការងារកាលណាប្រទេសលទ្ធិប្រជាតាមឯងក៏ត្រូវការសេកទេចាមានតែប្រទេសកុម្មុយនីសទេវាត្រូវការសេកដូចនេះខ្ញុំនៅប្រទេសសេរីអញ្ចឹងតិចនិយាយតាមត្រង់តិចច្រឡំតាងេកឡើងធ្វើសេកអាមេរិកត្រូវការសេកហេតុត្រូវការចំណេះដឹងចាអូយបងប្អូនឯងបងប្អូនកុំយល់ច្រឡំណាចាលទ្ធិប្រជាធិបតេយ្យដឹកនាំដោយប្រទេសសេរីអញ្ចឹងចាលែងត្រូវការសេកឯងតាផានចេះអស់ការងារទៅបាត់អស់ការងារទៅដឹកតាផានគាត់និយាយថាម៉េចវាយតាផានមុនសិននឹងចាំរួចចូលតាសាយទៅល្អមើលបងប្អូនជួយចេះអាចារ្យចាថ្ងៃនេះគឺថាតាផានតាសានអាចិនអូថ្ងៃនេះលេងអាមកសម្រាប់ហ្មងចា every country around the world they protect for freedom ចាជុំវិញពិភពលោកត្រូវហើយចាឥឡូវចូលសានចូលសិនលើផៃស៊ីផានតោះគេខោចូលខោច្រឡំខោច្រឡំអូខេសេអារួយអីមិញអូសេអាចារ្យតិចសេអាចារ្យសេអាចារ្យតិចសេអាចារ្យតិចពេលប្រងថ្ងៃនេះវាយសរុបហ្មងចាវាយសេកផៃស៊ីផានវាយតាសានវាយអាចិនកលឺរបស់យើងគឺជាដំណើរទៅរកគេហៅថាអីគេព្រះអាទិត្យរះហើយព្រះអាទិត្យរះហើយព្រះអាទិត្យរះហើយចាព្រះអាទិត្យរះហើយមើលគេឡើងពាក់អាបងប្អូនព្រះអាទិត្យរះហើយព្រះអាទិត្យរះហើយឥឡូវចូលសាច់រឿងសិនលោកផៃស៊ីផានអ្នកគាំទ្រច្បាប់ HR 526គឺជាស្ត្រីរបស់កម្ពុជាបងប្អូនអ្នកដែលគាំទ្រច្បាប់526គឺជាស្ត្រីរបស់កម្ពុជាស្ត្រីរបស់តាផានឯងនោះចាពីព្រោះកណាត់ច្បាប់ HR 526ចេញតាផានឯងហ្នឹងប្រពន្ធក្មេងរត់ចោលអត់មានពីព្រោះកណាត់ច្បាប់ហ្នឹងចេញឲ្យចាពួកអាក្បត់ជាតិទាំងអស់ហ្នឹងពួកអារំលីលទ្ធិវិជាតបតៃហ្នឹងចាគឺវាកំពុងរត់ច្រកចេញដល់ចឹងតាផានគេជប់ជួលចាដល់ចឹងប្រពន្ធក្មេងរត់ចោលអ្នកដែលគាំទ្រហើយគេជាប់ HR 526ចាជាស្ថាប័នរបស់កម្ពុជាមកប្រាំងប្រទេសកម្ពុជាទាំងមូលគេមិនគាំទ្រអាក្រក់ការណាប្រទេសកម្ពុជាត្រូវការអីគេ GSP ត្រូវការពាណិជ្ជកម្មអាមេរិកមនុស្សគ្រោះណោះមិនត្រូវការស៊ីចេះស៊ីឯតាផានឯង
អំទីក្លោតាចោះចេះអីតែតបានឯងតបានឯងចេះហោស័យក្មេងអញក៏ចង់ហោស័យក្មេងដែរអើយតាផានអើយសេកផានចាមកនៅនេះណាខ្ញុំនិយាយតាមត្រង់ណាចាកើតមកចង្រៃខ្មែរហ្មងចាមិនត្រឹមតែចង្រៃខ្មែរណាឲ្យខ្មែរអាប់អោនកិត្តិយសនេះវាធ្វើខុសវាតយោពីកម្ពុជាយើងនេះកម្ពុជាមានន័យថាយ៉ាងម៉េច16លានអ្នកបូកនឹងខ្មែរទាំងអស់វើយឯងឈួតតែម្នាក់ឯងទៅលប់តែម្នាក់ឯងទៅចាកុំយកឈ្មោះយើងឈ្មោះអីទៅជាប់ជាមួយណាកិច្ចឡើងកំពង់ឡាយនេះក៏កម្ពុជាដែរវើយកម្ពុជាចាអាក្រក់អាក្រីបងប្អូនមើលមកចាកម្ពអ្នកណាក៏ដោយឲ្យតែគាំទ្រចាប់អេចអូសិតតែទៅកម្ពុជាសិតទៅជាមួយតាផានឯងសិតទៅជាមួយហ៊ុនសែនសោះហ្នឹងចាធម្មតាទេចាអ្នកដែលគាំទ្រចាប់អេចអូ526សុទ្ធតែជាអ្នកមិនត្រូវការពួកប្រជាពួករំលីលទ្ធិប្រជាតបតៃចាអញ្ចឹងអនវាត្រូវមិនមែនសត្រូវរបស់កម្ពុជាទេសត្រូវរបស់អាផ្ដាច់ការសត្រូវរបស់អាជនពីសត្រូវរបស់អាមនុស្សគេថាមិនគោរពលទ្ធិប្រជាតបតៃជាមនុស្សចលាចលលើពិភពលោកចាគឺជាមនុស្សធ្វើឲ្យពិភពលោកមិនបានសុខសាន្តនេះអញ្ចឹងឯងអញ្ចឹងសត្រូវរបស់បតផានឯងច្រើនណាស់16លាននាក់នៅស្រុកខ្មែរនៃខ្មែររាល់ថ្ងៃធ្វើបាត់គាត់និយាយបានគាត់អោគាត់ថាបនអើយចាជើងការគាត់ខ្មែរយើងគាត់តែទៅសំពះចាសំពះព្រះថ្វាយព្រះអញ្ចឹងអោទេវតាអើយចេញឲ្យលឿនលឿនទេវតាអើយចេញឲ្យលឿនលឿនគាត់ឲ្យទេវតាអាមេរិកចាប៉ុន្តែគាត់ថាអូយទៅម្ដងអញ្ចឹងសូមទេវតាខ្មែរទៅជួយរុញទេវតាអាមេរិកផងអោច្បាប់នឹងចិត្តបានមកហើយដល់អញ្ចឹងទៅច្បាប់នឹងយើងទៅបាតកម្មតនបានទៅបាតកម្មច្បាប់នឹងមកមុនបាត់ចាហៅផាសមួយបាត់ចាគឺរដ្ឋសភាផាសឥឡូវគេមិនតនបានអីផងច្បាប់នឹងលាក់បាក់ដៃប្រសិទ្ធភាពបាត់អូបាយសួស្តីបងវិសិនចាអញ្ចឹងមកខ្ញុំតាអ្នកដែលបង្កើតច្បាប់ហ្នឹងគឺសត្វអាមេរិកាំងអញ្ចឹងតាផានឲ្យគិតថាអាមេរិកាំងហ្នឹងសត្រូវរបស់កម្ពុជាណែអាមេរិកាំងមិនដែលធ្វើខ្លួនជាសត្រូវរបស់កម្ពុជាទេអាមេរិកាំង all way ចាជារឿយរឿយគឺជួយណាចាគឺជួយការពារប្រទេសខ្មែរណែបើគ្មានអាមេរិកាំងទេចិនវិស៊ីដាច់បាត់ហើយយួនក៏វិស៊ីដាច់ហើយតាផានឯងជាតិជាខ្មែរឬក៏ជាយួនណែបានកំពុងនិយាយថាអាមេរិកាំងជាសត្រូវរបស់តាផានឯងណាជាសត្រូវរបស់កម្ពុជាណែអានេះបែបមិនដែលຕົកខ្លួនឯងជាកម្ពុជាទេដឹងຕົកខ្លួនឯងជាយួនទេដឹងព្រោះស៊ីដីលេងបានហ្នឹងហើយចង់អសាយផ្ដាំទៅសេកថៃស៊ីផានវិញថាច្បាប់នេះណាបន្តិចទៀតត្រូវតែចេញពីព្រោះហេតុអីច្បាប់នេះវាមិនត្រឹមតែការពារកម្ពុជាទេវាមិនត្រឹមតែការពារឲ្យប្រទេសកម្ពុជានឹងមានលទ្ធិប្រជាធិបតេយ្យនៅក្នុងពិភពលោកទេច្បាប់នេះអាចធ្វើឲ្យប្រទេសកម្ពុជាទាំងមូលចាគឺកំឲ្យជំរំអាចិនជំរំអាប្រជាបង្កើតបន្ទាយទាហានដើម្បីអីដើម្បីទៅរំលោភទៅដល់ផ្លូវសមុទ្រខាងត្បូងហើយនឹងក៏អាការគ្រប់គ្រងពាណិជ្ជកម្មរបស់តំបន់អាស៊ីប៉ាស៊ីហ្វិកណាច្បាប់នេះសំខាន់ណាស់ដូច្នេះអាមេរិកថាត្រូវតែចេញបើមិនចេញទេប្រទេសខ្មែរបាត់ខូចខាតទ្រព្យសម្បត្តិពិភពលោកច្រើនណាស់មិនមែនខូចខាតតែប្រទេសយើងមិនមែនខូចខាតតែការអ្វីដែលជារបស់យើងទៅមុខទេវាប៉ះពាល់ខ្លាំងអញ្ចឹងច្បាប់នេះត្រូវតែចេញអញ្ចឹងមកខ្ញុំប្រាប់បងប្អូនខ្មែរជុំវិញអាមេរិកថាសូមបងប្អូនដកខ្លួនចេញជាបន្ទាន់បើមិនអញ្ចឹងទេកុំថានាងខ្ញុំមិនបានប្រាប់ក្នុងនាមជាខ្មែរដូចគ្នាចាឥឡូវខ្ញុំក៏ប្រាប់ថាសត្រូវរបស់តាផានឯងឥឡូវរំកោហើយចាមានអាមេរិកាំងមានខ្មែរនៅតសានទទួលតាផានទទួលស្គាល់ហើយថាអ្នកដែលគ្រប់គ្រងហ្នឹងសត្វតែជាសត្រូវរបស់គាត់គាត់និយាយខុសពីអន្តិចត្រូវហើយសត្រូវរបស់ហ៊ុនសែនឥឡូវច្រើនណាស់ចាមានអាមេរិកាំងមានខ្មែរសត្រូវហ៊ុនសែនគឺជាសត្រូវដែលហ៊ុនសែនឯងមិនអាចទប់ទល់បានអ្នកនាំពាកផៃស៊ីផោមហ្នឹងហើយឈ្មោះកាន់អាសុយទៅឥឡូវចូលសាច់រឿងមួយទៀត
อันนั้นมันใส่เรื่องเยอะเหมือนเนี่ยแล้วบางคนจังดังมอหนึ่งโจใส่เรื่องนั้นจะขย่อมหนึ่งโจใส่เรื่องมวยนี่อะไรท่าคนสร้างก็ท่าปฏิคมายนั้นจะเหมือนอาจมีปฏิทินเตะจะก่อนยีพอดบอลประมาณไงก็อเมริกันก็ไกลตาวอลสไลต์วอลสไลต์จะกระสายวอลสไลต์จะจูนาร์โลจูนาลีนั้นจะคือบ้านมันเจงท่าฮอนซานมันเจ้ากองตาเอาจนสามสิบชั่งน้ำไฮฮอนซานมันเอาจนโจสิงจิตขมายไฮฮอนซานมันปรับจนท่าจนเหมือนสัตว์ใบยื่นตะโรเรื่องจนกัดบานติดไฮจนหนึ่งเหมือนปั่นโตกองตาดับดับชั่งน้ำติดจะคือจานนะบองปอนให้กษัตริย์ดอดจานติดมันจนอภิเษกอเมริกปั่นใต้มนนั่งกษัตริย์จนมันเหยียดจะบองปอนนั่งสบายฮอนซานกัดโตกัดปรับถาดมีนี่จะไปปรับไปอเมริกันปรับกัดเฉาน้อยก็ทำเหมือนอาเจอะไรสตาร์กอดบันติกเตอร์อาบาดได้ขนมได้บอกปลามวยจีวันยีแต่ก็ฮะจ้ะบักแม่อเมริกันเตะเจอก็ตาสั้นบอกสตาร์บอกสะอาดมองตาสั้นบอกสะอาดมองเจ้าใส่เรื่องสั้นสายไหนไม่รู้ครับก็ยังฮอกเตอร์ไฮนั้นคือแต่มองเชื่อจังกดจังไม่มาได้ต้องยกไม้น้องประกาศเรื่องกมอาเรื่องโอเคหรือว่าจังมาร้องไห้มาร้องเต้นมาร้องไห้มาร้องเต้นสารนี้กมอาตอนเต้นจะขาดอ่ะเรื่องโอเคมาร้องไห้มาร้องเต้นมาร้องไห้มาร้องเต้นอับปีท้ากบุกภายสมบทเรียนหรือก็ดับบอลที่จะจอดาราซาโกอาจหนังคลายตื้อจิบุลกันกองตอบชื่อตึกระบอจันปนแต่ประดัยจุกุลประสังกรุบอเมื่อดังบอกว่าในยุรามไตใช้เบาหมกประสังตีตาตายยืงเตยกาวัดตะมีนกองตอบบอลตื้อมาเธอไอ้เนื้อสมัยยืงเตยกาแต่อาจันไม่เตยกาตาสายกาจำไม่ตีตาสายในได้เตยกาอาจันไม่เตยกาตาสายในแบบเพลิงสั่งบอกอาจันให้ลงเงินเรียนจากมาหนำนาคือการจำใบตอนสายนะคือเป็นจากการใบอาจารย์วิทยาเลยเลยไปแต่สายมูซัดนี่ก็มาอาจารย์วิ่งก็จำใบมองปอนเหมือจากกระทาเยื่อคือเป็นการจำใบแก่นะเตาโยกองตับจนปฏิจจ์ดับปฏิคมายเลยยิ่งได้ชกวดจังนั่งไงบอกกองมีขยมบ่อสายมองปอนนะบอกบ้าสลับเลยฮอนซานฮอนซานไอ้แก่นะเตากาตาจันไปตะกาตะกาเธอไหมเนาะไปจังยอดมันตีดับไปแต่ขมายดับไปปุ่งริกอ่ำนายตีมุยดับไปกรุบกรองเปลี่ยนนิจกรรมในขนมอาซีปาซิฟิกตีปีดับไปดับไปไอ้กรุบกรองพลอยตักสมัดขังตะบงทวนในโยบายโยโย่เพลอจังไงลางติดไงลางยี่ตังไปยูน่ะนั่งไงขยมท่าไงลางชอบยิงตะซานมาร้อยดองเพลอจังไงดังกันกับจอกเถิดดอกนาตีเต้นั่งไงจันเหมือนเตอร์กาอาหุบบัตเต็กขมายเหมือนเตอร์กาตอบจันเหมือนบัตเต็กขมายเลยอ้าวขมายเหมือนเตอร์กาเลยตาจันเหมือนเตอร์กาฮอนซานหลงงงนาธนานั่งไงฮะหลงงงนาธนานั่งไงในพังนาตีจะมาขมายสายสับชั่งน้ำเนี่ยตั้งปีมีนไปออกไปมีนไรออกไรจะตั้งปีมีนได้ลุได้ย้อยทำไมปลดปลักรัวซาซาไม่ดังนำหลังงงคลื่นนั่งไงจ้ะทำไมเป็นตรกาทำไมมันตรกาวัตถมินกองตับจันตาจันเป็นตรกาเล่เล่เมนจ้ะมนุษย์เกย์หมาเบาเยอะไงนะตรกาเกย์เบาเมียเกย์นั่งหมาเบากะนั่งไงมนุษย์นั่งได้ตรกาเกย์หมาเบาเมียเกย์ก็มีจันหมาเบาเยอะหลังงงคลื่นจังนำไปอำนาจหลังงี้หลังเงือจันช่วยจันช่วยอ้าช่วยช่วยแล้วช่วยช่วยจะเมื่อไงที่ดิจิตโจ้ดาสักเรื่องเยอะมาเพลอจังจิตตะเกียนั่งมาเยิ้งจิตอะไรเยี่ยวสูสับจิตหนึ่งเยิ้งจิตเกียนนะบอกก็เยิ้งมือห่อเตยไอ้นั้นคือแต่ลึกกวดจังมันเขียบบอกเสียมูลมูลสันกว่าตาจิตหนึ่งเยิ้งนั่งน้องประกาศเรื่องประกาศรายเดือนจิตหนึ่งเยิ้งนั่งจิตขี้นะจำไปเจนนังโยกองตับมาเถอะไอ้ยี่ที่ชกจังเกยจังเฉลียนเบียนโดนตักในครูนไอ้ต
ទៅតាក់តងរឿងចិនចិត្តគ្នាដែរចុះយន់ចិត្តគ្នាតាមិនតែវាយកកងតាមដាក់ប្រទេសយើងវាជាប់គ្នាណាមិនវាយកកងតាមដាក់យើងវាយកប្រជាជនដាក់យើងអុយក៏ទៅអាតានេះក្រក់ក្រៃមែនថោកទីមួយម៉ែថោកទីហ្មងចាអកកំណត់នឹងរកកំផែចាគាត់ថាប្រទេសចិនប្រទេសយើងចាចិត្តគ្នាណាចាំមិនយកកងតាមដាក់អីអោលេលើគេមកឆ្លៀនពេនយកទឹកដីទាំងមូលឡាហើយចង់យូរនឹងជ័យយើងចិត្តគ្នាចាំមិនវាយកកងតាមដាក់ទៅអីវាមកឆ្លៀនពេនហ្នឹងហើយបងប្អូនណាដកនាងគេឡើងទៅបន្តទៅរួចហ្មងជាមួយតាសាយណាពើពើពើទៅមិនរួចទេចាតើជាមួយនាងគេឡើងវាយដាក់វាយដាក់ចុះបន្តទៅរួចចាបងប្អូនមកគេមកឆ្លៀនពេនទឹកដីខ្លួនឯងលេលើអញ្ចឹងគេដាក់កងតាមដើម្បីឆ្លៀនពេនណាបើតែណាក៏ដូចតែណាដែរកងតាកុំមនីអាផ្សេងកងតាប្រទេសសេរីផ្សេងណាកងតាប្រទេសសេរីមុននឹងគេដាក់គេមានកំណត់ត្រាតាមទៅមិនមែនគេចិត្តយកទៅដាក់ទេតែនេះកងតាកុំមនីណាហើយរដ្ឋធម្មនុញ្ញរបស់ប្រទេសខ្មែរមិនឲ្យដាក់កងតាទេពីព្រោះហេតុនេះខ្មែរយើងអស់ដោយសារអយុកងនឹងសុំខ្ចីកងតាកម្ពុជាក្រោមសុំខ្ចីកន្លែងដាក់កងតាអាលីងអាលីងហ្នឹងហើយដល់អញ្ចឹងទៅបានរដ្ឋធម្មនុញ្ញចែងថាកុំឲ្យបរទេសណាដាក់កងទ័ពទៀតណែណែមិញគេថារឿងអីចិនមកដាក់កងទ័ពមានចាំបាច់មកទៅព្រោះចិនចិត្តយើងដែរចុះអាយុមិនចិត្តយើងដែរមិញមកដាក់កងទ័ពហើយចុះខ្ញុំសួរសិនកម្ពុជាក្រៅពីមុននៅចិត្តយួនខាងជើងណាចាំបាច់សុំដាក់កងទ័ពទៅអីមិញទៅសួរវាផងទៅណាវាងាប់បាត់អស់ចំនួនហ្នឹងចំនួនព្រះអង្គម្ចាស់ចេយថាទី2ទៅសួរទៅប្រទេសជាប់គេសុំខ្ចីដាក់កងទ័ពទៅអីខ្ញុំក្តៅដល់ហើយដល់និយាយចង់ចង់ឲ្យជំនួយទៅជាតិមកជាតិអាកន្លែងហ្នឹងហើយជាតិមុននេះចាទៅសួរមកបើតែជាប់គ្រីសុំដាក់កងតាប់ធ្វើអីណែអាដាក់កងតាប់មកឆ្លៀនពេនហ្នឹងចូលសាច់លឺសិនគាត់ដាក់តោពីគ្រប់គាត់បើសិនជាមានបញ្ហាកើតឡើងនៅសមុទ្រចិនកណ្ដូងឬស្អីទៅគាត់ទៅមកផ្លេតអើអាសារវីវិញបើសារវីវិញសារវីវិញសារវីវិញបងអូនដឹងហើយនេះដឹងខ្ញុំប្រាប់បងប្អូនណាមិនមែនហ៊ុនសែនលកើទេមិនមែនហ៊ុនសែនដឹងខ្សោយទេណាពេលដែលគាត់ជំងឺអឹកចិនដាក់កងការប្រទេសខ្មែរគាត់ដឹងគាត់ដឹងពីព្រោះគាត់គឺជាមេភ្លើងគាត់ដឹងថាចិនកំពុងចង់គ្រប់គ្រងសម្បត្តិខាងត្បូងណាអេបងប្អូនចូលស្រាប់គេឡើងដូចជាមិនខុសមែនចានិយាយគឺចំណេះអញ្ចឹងបើមកស្រាប់គ្មានចំណេះទេអ្នកស្រាប់តាអញចេះស្រាប់ដែរចាគាត់ដឹងបងប្អូនគឺនេះគាត់ថាចាំបាច់អីហ្នឹងហើយនៅប្រទេសជិនក៏ហោះទៅបានល្ងងមែនចាំអាមេរិកហាត់អីបានគេដាក់តបគ្រប់មុខគេហៅថាពាត់ស្នែងក្បីនោះធាតុប៉ិតមិនមែនត្រឹមចិនមិនមែនចង់បានតែមួយហ្នឹងទេណាចិនចង់បានពីរដាក់តបនៅប្រទេសខ្មែរវាចង់គ្រប់គ្រងប្រទេសខ្មែរដើម្បីអីគេគឺធ្វើយ៉ាងម៉េចចាធ្វើពាណិជ្ជកម្មនៅអាស៊ីអាស៊ីទាំងអស់ចានៅក្នុងអាស៊ានរបស់យើងណែហ៊ុនសែនដឹងណាមនុស្សនេះណាសម្រាប់យើងដឹងមនុស្សនេះណាប្លន់យើងដឹងមនុស្សនេះណាលក់ជាតិដឹងប៉ុន្តែវាថោកទេវាអាក្រក់កុំគិតថាហ៊ុនសែនដឹងណាដឹងមិនមែនគាត់មិនដឹងទេណាឃើញគាត់សារភាពវាពាក្យដឹងគាត់ថាបើសិនតែចង់ទប់តសម្បត្តិខាងត្បូងចាំបាច់ដាក់តបប្រទេសយើងទៅណែហ៊ុនសែនសារភាពហើយខ្ញុំប្រាប់ហ៊ុនសែននៅក្នុងបេះដូងមានឈាមជាប់ជាមនុស្សខ្លះទេដែលកើតមកនេះបង្កើតតែសាច់ឬសម្រាប់ខ្មែរនេះចិត្តជាមនុស្សនេះមានសតិបៃដងខ្លះទេពេលនេះមិនបងប្អូនដឹងថាហ៊ុនសែនសាហាវណាបើយើងមិនចាក់យើងមិនចាក់ចំណុចគ្មានអ្នកណាគេដឹងរឿងទេចាមែនទេយកមកខ្ញុំព្រមទៅណាโอเคចូលសាច់ឬយើងនិយាយចាំប៉ុន្មានយើងសិក្សាពីប្រវត្តិសាស្ត្ររបស់ចិនទៅវិញចិនដូចជាមិនដែលធ្លាប់នាំកងទ័ពចេញក្រៅព្រំដែនរបស់ខ្លួនទេយើងសិក្សាមើលតាំងពីចំនួនស្រេចឋានរាជការឋានចំនួនសពដល់ចំនួនសែនចិនសុំសែនបានរាជការជាតិក្រោយរាជការរៀបរាប់សពគុណទាំងអស់រាជការរបស់មង្គលតាទូត្រា
ក្រោយមកពួកអង់គ្លេសពួកប៉ូទីហ្គាល់ពួកស្អីពួកជប៉ុនដែលចូលទៅជួយអើគាត់នាំកងទ័ពចេញក្រៅពុំដែលរបស់គាត់គឺដូចជាម្ល៉េះគឺខ្ញុំមិនយល់គាត់ថាជំនាន់រាជការសុងរាជការឆេងរាជការអីចឹងណាចាគឺចិនហ្នឹងណាមិនដែលនាំកងទ័ពចេញក្រៅចាយើងមិនបាច់និយាយរឿងរាជការចិនរាជការអីទេយើងខ្វល់រឿងអភិវឌ្ឍចិនយើងនិយាយរឿងប្រទេសខ្មែរចាបងប្អូននឹងស្រាប់ហើយចាប្រទេសកម្ពុជាក្រោមហ្នឹងចាគឺអាយុនតាំងពីដើមមកគឺវាខ្ចីដីយើងឯងដល់ពេលវាខ្ចីយើងយើងចាបងប្អូនគិតមើលមកពីដើមមកខ្មែរយើងបាត់បង់ទឹកដីដំបងគេបងអស់គឺដោយសារយួនខ្ចីដីខ្មែរដាក់កងទ័ពអញ្ចឹងដល់តែពេលឥឡូវវាឈប់ប្រើយួនខ្ចីកងទ័ពហើយចាពីព្រោះហេតុអីវាពាក់ព័ន្ធនៅពេលដែលយួនចូលឈ្លានពានខ្មែរយើងតែប្រឹងអន្តរជាតិទាំងអស់ប្រជាជនដែលនៅស្រុកគេទាំងអស់គេប្រឹងអន្តរជាតិអញ្ចឹងមិនគេថាកងទ័ពយួននៅប្រទេសខ្មែរវាខុសច្បាប់អញ្ចឹងវាលែងប្រើកន្លែងហ្នឹងហើយអញ្ចឹងវាដល់ពេលដំណាក់កាលទី2ចាគឺចិនបានបញ្ជូនកងទ័ពបន្ទាយទាហានដាក់ប្រទេសខ្មែរចាបើនិយាយចំចាចាប់ពីសម័យយើងដែលមានបញ្ហាទៅសម្ដេចតាយើងក៏អ្នកដែលរៀបចំកិច្ចព្រមព្រៀងហ្នឹងគឺបង្កើតរដ្ឋធម្មនុញ្ញហ្នឹងចាមិនអនុញ្ញាតឲ្យចូលទៀតទេពីព្រោះវាបាត់បង់ទឹកដីចាឥឡូវបើនិយាយចំទៅចាសម័យហ៊ុនសែនឲ្យទៀតហើយហេពីមុនសម្ដេចជ័យជេដ្ឋាទី2ឲ្យមួយទៅចាអស់កម្ពុជាក្រោមដល់ក្រោយមកទៀតទៅសម្ដេចតាអស់យាកងចូលមួយទៀតហើយហេអាហ្នឹងចាមិនមែនធម្មតាទេចាបន្តទៅទៀតទៅចាដឹងទេចាកាលតែចំនួនតាលុននោះវាយមិនស្ទើរទេចាដល់ហើយចំនួនសែនមួយទៀតហើយហេចំនួនសែនកំខ្វះរឿងអាសត្រូវគេចង់យកទឹកដីយើងនោះអាចិនអាយុនវាចង់ស៊ីទឹកដីយើងយើងនិយាយរឿងយើងវិញមែនទេចាអូហ៊ុនសែននេះខ្លួនឯងមិននិយាយទៅខ្វះរឿងចិននិយាយរឿងយើងខេងហ៊ុនសែនឯងតួនាទីគេឲ្យការពារដឹកនាំប្រទេសឯងមិនទៅនិយាយរឿងចិននិយាយរឿងខ្លួនឯងបងប្អូនគិតមើលតួនាទីខ្លួនឯងអត់ដែរគោរពអត់ដែរអនុវត្តទេទៅមួយថ្ងៃខ្វល់រឿងគេណាថ្ងៃអាប្រទេសខ្លួនឯងអត់អីស៊ីសោះទៅខ្វល់អាចិនមកជួយការពារណាថ្ងៃឥឡូវចូលសាច់រឿងទីសិនបាត់មែនកាន់ជើងចិនណាកន្លែងទាំងតិចមកมันកាន់ជើងតែអានេះលើកជើងចិនតែលឹកជើងចិនតែសែនលឹកជើងចិនក្នុងរដ្ឋធម្មនុញ្ញចិនវាបើកាន់ទៀតដល់ខែឲ្យលឹកតែតាំងយោធាបរទេសនៅលើទឹកដីរបស់ខ្លួនឬទីតាំងយោធាខ្លួននៅលើទឹកដីប្រទេសក្រៅមុនដំបូងក៏ស្មានថាចិនអាមេរិកប្រហែលថាឃើញខំប្រឹងបោកខ្មែរគឺនេះកងទ័ពរបស់យើងកំពុងនៅអាហ្វ្រិកកណ្ដាលគាត់កំពុងនិយាយនៅណាទេគាត់ទៅប្រជុំនៅប្រទេសបែលហ្សិកនោះគាត់ស្មានខុសនៅលីបង់ហើយឥឡូវបោកគេយើងត្រូវបំពាក់រត់ពីដៃដោយលុយរបស់យើងផ្ទាល់ជំនួសឲ្យលុយអង្គការសហប្រជាជាតិដែលកំពុងខ្វះលុយយករត់ពីដៃទៅបំពាក់ខោយកម្លាំងយើងនៅប្រទេសម៉ាលីនោះខោអាឡាហានរត់ពីដៃនៅស្រុកខ្មែរមិនបានផងមិនថាចិនឬក៏ណាទេគឺមិនត្រូវមានវត្តមាននៅលើកម្ពុជាទេអេចាំបាត់ខ្លួនគាត់ថាចេះបងប្អូននឹងគាត់ពីទីសំណែសំណាជួបជាមួយបងប្អូនសហព័ន្ធខ្មែររស់នៅទ្វីបទីក្រុងសេណាវនេះបងប្អូនចាំបានទេតាសានពេលដែលទៅប្រជុំនៅប្រទេសបេសិកនេះទីក្រុងសេណាវហ្នឹងតាសានគាត់ឈឺរត់បាត់ផងតាំងតែប៉ុតគាត់ដឹងរឿងរត់បាត់តាកន្លែងនេះតាសែននិយាយហើយថាគាត់អត់មានអនុញ្ញាតឲ្យចិននេះឥឡូវចាកសែត Wall Street អាមេរិកាំង Journal Wall Street ហ្នឹងគេបានបញ្ចេញបោះតាំងអញ្ចឹងមកខ្ញុំថាមនុស្សនេះណាសម្លាប់យើងហើយអត់សារភាពទៀតណាចាមនុស្សនេះកលិចកលុចណាចានឹងហើយប្រដឹកនាំប្រទេសចង់កាត់ប្រទេសជាដុំចង់ឲ្យកងទ័ពកុម្មុយនីចាចូលគ្រប់បែបយ៉ាងបងប្អូនគិតតែមើលមកខ្មែរទាំងមូលចាគឺចូលដៃចូលជើងតែជាមួយកុម្មុយនីទេចាអញ្ចឹងມັນនិយាយនឹងផ្លិចកាត់ចាខ្ញុំតែចាក់ឲ្យស្ដាប់តាមកប៉ិតគាត់និយាយនៅកន្លែងគេថានៅប្រទេសទីក្រុងសេណាប្រទេសបែលហ្សិកហ្នឹងចាតាសានមានកលបិចច្រើនចាខ្ញុំត្រូវទៅលើកផតាំងឲ្យបងប្អូនមកស្ដាប់វិញអញ្ចឹងມັນបាត់មុខប្រហែលថ្ងៃនេះចាអាចិនវាថាឲ្យ
มตาประธานปีปากามาจีมันหนึ่งในยีไอ้สัเอาในยีตามกายตาเออกมไอหัวปรุงในขนมกาตมเนตมนองเปกะอาจันไปแบบไม่ยนะเวทาโจจะจานชายตาอดอดสัเบอร์ตาจานชายอดอาจันไปเหมือนซอยสัอากองตาประธานปีปาจันได้เกี่ยวกองตาจะมวยหุ่นจานเวมันตาซอยจังมันอาจันไปชายตาหุ่นซานะประธานปีปาคลายมันชายไอ้เอากระกูเรื่องจะกระกอมหัวหายไปกะจนแบบมีนหอนซ้ายน่ะมามันนั่งจะบองบอลแต่เมื่อสำเนนั่งจะยูนังจนน่ะปิงสก์หายอันราชเจ้าโมกตรุษปีนัดเฮียนอัดบะมีสดนี่บองบอลไหนจำไปปีนัดเก็บบังจะสตาร์ไลท์เก็บดังถึงอ่อนนั่งจะอเมริกันเก็บมีนผักตังสตาร์ไลท์เอาให้แต่ไว้เด็กกิจจังมันก็คือคอนทราគេចង់បានកណ្ដាលស្នាមទៀតប៉ុន្តែវាមិនមែនជារឿងនឹងទេវាគឺជារឿងមួយទៀតចិនវាត្រូវការកាលណាវាចំណាយវាត្រូវការចាចំណាយចាមិនមែនចំណាយបោះចោលទេខ្ញុំប្រាប់បងប្អូនចិនតែម៉ាសែនក៏វាកឹកដែរចាកុំថាចំណាយលើតសាយទាំងនោះវាអត់កឹកទេវាអត់មានអត់បោះវាអត់បោះចោលទេចិនអត់បានទេចិននោះចាដូច្នោះអ្វីដែលជារឿងរ៉ាវបំផុតជាមួយបន្តិចទៀតបងប្អូនហ្នឹងហើយហ៊ុនសែនណានឹងមានរឿងដោយសារចិនខ្លាំងណាស់ពីព្រោះចិនត្រូវការទីមទេវាត្រូវការទីមទេណាពីព្រោះរឿងចុះកងតាំងនេះមិនដឹងតសែនបានអីខ្លះទេមិនដឹងតសែនបានអីខ្លះទេណាអញ្ចឹងចិនវាមិនមែនឲ្យខាត់លុយទេខ្ញុំប្រាប់បងប្អូនហើយដល់ម៉ោងចិនហើយបន្តិចទៀតណាចាគឺជាពេលវេលាមួយដែលតសែនត្រូវអ្នកនេះក៏រោអ្នកនោះក៏រោអ្នកនេះក៏រោដែរចាវិញពួកវាឥឡូវដូចចូលច្រើនចូលច្រើនតិចចាឲ្យកុំសួរខ្ញុំថាគេឲ្យប៉ុន្មានចាកិច្ចឡាងចាមានសមត្ថភាពគ្រប់គ្រាន់ក្នុងការចិញ្ចឹមជីវិតចាកិច្ចឡាងមិនត្រូវការសុំទាលុយគេទេពីព្រោះកិច្ចឡាងមានប៉ាសពតខៀវនិយាយមើលមុខមើលក្រោយផងមើលភេកផងចាក៏និយាយថាគេឲ្យខ្ញុំប៉ុន្មាននោះបើគេឲ្យលុយខ្ញុំខ្ញុំលើកដៃសំពះគេចាបើគេជួយគណៈបកជួយដើម្បីយើងធ្វើកម្មវិធីអីចាខ្ញុំទទួលតែប៉ុន្តែខ្ញុំមិនទទួលទេខ្ញុំចង់អល់ទៅកន្លែងនេះកាន់កាប់កាន់កម្មខាងហិរញ្ញវត្ថុអញ្ចឹងចាប៉ុន្តែមកឲ្យខ្ញុំផ្ទាល់ខ្ញុំសូមលើកដៃសំពះចាបេះដូងមួយនេះសស្អាតណាស់ចាមិនត្រូវការទេពីព្រោះវានៅអាមេរិកហើយចាវានៅអាមេរិកកុំឲ្យខូចមុខប៉ាសពតខៀវនៅអាមេរិកណាអត់តែមានដៃមានជើងអត់តែមានដៃមានជើងអត់តែមានដៃមានជើងចាអូអត់តែមានដៃមានជើងណាអាមេរិកក៏សត្វតែមានដៃមានជើងបានចាបើសិនពីការក៏មានលុយគ្រប់គ្រាន់សម្រាប់រស់ដែរចាតើតរមានដៃមានជើងអញ្ចឹងចាមានដៃមានជើងអញ្ចឹងអូយក៏និយាយរឿងថាបានប៉ុន្មាននោះចាបេះដូងរបស់គេឡើងស្អាតណាស្អាតណាចាក៏យកមកប្រឡាក់ដីវើយចាគេឡើងឲ្យប្រឡាក់ទេខំសាតាំងពីក្មេងផងក៏ពេលឥឡូវខ្លាចទៅជាទីក្រុងចិនហើយបងប្អូនចាចិនមិនចោលក្បួនយួនមិនចោលពុតអាននិយាយកន្លែងនេះត្រូវឥឡូវចូលសេចក្ដីមួយទៀតអញ្ចឹងមកខ្ញុំចង់ប្រាប់បងប្អូនត្រង់ហ្នឹងចាកន្លែងហ្នឹងតសានក៏សារភាពអូក៏ភ័យពីព្រោះបើតសានក៏សារភាពថាគាត់ចាគាត់ជាអ្នកឲ្យចិនដាក់បន្ទីទីនៅប្រទេសខ្មែរតសានខ្លាចជាមនុស្សក្បត់ជាតិពីព្រោះក៏ក្បត់រដ្ឋធម្មនុញ្ញក្បត់រដ្ឋធម្មនុញ្ញខែក្បត់ជាតិចាអានឡើយតសានក៏គិតថាចិនអត់ព្រមធ្វើឯងពីព្រោះអីគាត់គិតថាចេះតសានក៏គិតថាចេះបងប្អូនគាត់គិតថាអំណាចរបស់គាត់នឹងឋិតថេរដោយចិនហ្នឹងជួយគាត់ចាគាត់អត់គិតទៅប្រទេសជាតិយើងរលាយចាគាត់អត់គិតថាប្រទេសជាតិអនាគតនេះត្រូវតែទៅធ្វើសង្គ្រាមទៅធ្វើអនអភិគមជាមួយប្រទេសគេគាត់គិតអញ្ចឹងឯងចាគាត់គិតថាចិនមកពេលគាត់ចុះកងត្រាមួយចិនទៅចិនទប់អំណាចគាត់ចាដល់ចឹងក៏គាត់ថាមិនអាចដែលណាដឹងឯងគាត់ស៊ីសູ້ជាមួយចិនតែពីរអ្នកដឹងឯងចុះអបតេខ្មែរចិនតែឲ្យតសាញ់គ្រប់គ្រងអញ្ចឹងវាធំចាវាស៊ីសູ້តែគ្នាទៅប៉ុន្តែតសាញ់ភ្លេចថាប្រទេសខ្មែរណាមិនមែនជារបស់នាយករដ្ឋមន្ត្រីឯងប្រទេសអាមេរិកកាំងក៏ចឹងដែរមិនមែនជារបស់ប្រេសីដិនឯងតសាញ់ដល់ងងលងងខ្លៅមែនប្រទេសខ្មែរមិនមែនជារបស់នាយករដ្ឋមន្ត្រីទេប្រទេសអាមេរិកកាំងក៏មិនមែនជារបស់ប្រេសីដិនដែរឡើងឲ្យចុះទៅវិញឡើងឲ្យចុះទៅវិញអអាណត្តិប្រជាជនធម្មតាចាអអាណត្តិមន្ត្រីរាជការធម្មតាចាមិនមែនប្រេសីដិនមួយជីវិតទេ
ចាដីទាំងអស់ហ្នឹងក៏មិនមែនដីរបស់ប្រេសីដិនដែរចាដីរបស់ខ្មែរក៏មិនមែនដីជារបស់នាយករដ្ឋមន្ត្រីដែរចាកុំគិតតែសោះណាចាល្ងងខ្លៅណាល្ងងខ្លៅណាដល់ចឹងតែអាមេរិកាំងគេចាប់ដានបានពីព្រោះរឿងនេះពាក់ព័ន្ធនឹងគាត់ពាក់ព័ន្ធនឹងប្រទេសដទៃទៀតអញ្ចឹងគាត់ត្រូវទៅរកផោះតាងខ្ញុំប្រាប់ហ្នឹងអាមេរិកាំងសាហាវ CIA គេខ្លាំងណាស់ចង់រកអីក៏ឃើញដែរអញ្ចឹងមកខ្ញុំថាយើងរស់នៅក្នុងប្រទេសសេរីក៏មានគំនិតអាក្រក់នោះកន្លែងណាក៏គេដឹងដែរចាពេលយើងទៅធ្វើការដឹកនាំប្រទេសយើងក៏ចឹងត្រូវដឹកនាំរបៀបអាមេរិកាំងអញ្ចឹងកុំឲ្យមនុស្សនោះវាខូចកាលណាយើងដឹកនាំរបៀបរបស់អាមេរិកាំងអាមេរិកាំងអាមេរិកាំងមែនអសរខ្លាំងឯងមែនអាមេរិកាំងខ្លាំងឯងអ្នកបង្កើតច្បាប់គេខ្លាំងចាអាមេរិកាំងវាមិនខុសពីយើងទេចាធម្មតាក៏គាត់យើងខុសខុសពណ៌ខុសសម្បល់អីទេចាពេលខ្លះខ្ញុំទទួលស្គាល់ថាជនជាតិអាមេរិកាំងជនជាតិស្បែកសបកែខួរក្បាលក៏ល្អមែនប៉ុន្តែពេលខ្លះខួរក្បាលខ្មែរយើងក៏មានអ្នកល្អដែរក៏មានបកែមួយមួយដែរចាតែខ្ញុំតាំងមិនចង់អួតទេខ្ញុំលើកខ្លួនឯងថានៅពេលដែលកូនខ្ញុំរៀនណាក់ទី12ចាកូនខ្ញុំមកសាលាចានៅក្រុងសាលាណាអាមេរិកាំងច្រើនណាស់កូនខ្ញុំលេខមួយបាត់គេចាយើងត្រូវនិយាយចឹងមិនមានន័យថាយើងចាញ់គេទាំងត្រង់ទេអញ្ចឹងប្រទេសអាមេរិកាំងនេះខ្លាំងដល់ស្អីអ្នកបង្កើតច្បាប់អញ្ចឹងយើងដូចគ្នាបើចង់ឲ្យទឹកដីយើងខ្លាំងត្រូវតែបង្កើតច្បាប់នោះយកមនុស្សដែលបង្កើតច្បាប់ខ្លាំងចាបានប្រទេសយើងនោះវារឹងមាំមិនមែនខ្លាំងរបស់ប្រទេសដោយសារអ្នកបង្កើតច្បាប់ចាឥឡូវខ្ញុំចូលសាច់រឿងមួយទៀតចឹងដើម្បីកុំឲ្យខាត់ពេលយើងនឹងចូលកលឺយើងនិយាយម្ដងចាពីព្រោះយើងរាល់ថ្ងៃអ្វីដែលយើងចង់ស្ដាប់មិនមែនតែដំណឹងទេបងប្អូនចូល live ចូលក្នុងទំព័រ Facebook របស់ខ្ញុំគឺចង់ដឹងកលឺទេvery serious about it. We keep not only about talking about democracy but acting about democracy. It should be a priority for us members of European Parliament. And it will be. Cambodia is a country that I keep in my heart because I see the suffering of the Cambodian people. Hey, man, and I can close my eyes to that suffering. Stop job, so I'll do and will do here in the Renewal Europe, the new group that is the former Liberal Party group. Back the Cambodian people as much as we can, and of course the leadership of Sam Rainsy and our brother party in Cambodia. So I do hope that in the near future we'll be together in Cambodia, in a better Cambodia, in a free Cambodia, in a happy Cambodia. ផ្ដល់ទឹកតកាឲ្យទៅតំណាងរាស្ត្រអឺរ៉ុប6រូប
ភ្ជាប់មកជាមួយនេះដែលបានប្រកាសថានឹងអមដំណើរលោកសំរងស៊ីពេលលោកវិលត្រឡប់មកប្រទេសកម្ពុជាវិញក្នុងពេលឆាប់ៗខាងមុខនេះសេចក្តីណែនាំនេះចេញផ្សាយពីទីក្រុងភ្នំពេញនៅថ្ងៃ15កក្កដា2019ហើយចុះហត្ថលេខាដោយលោកប្រាក់សុខុនជារដ្ឋមន្ត្រីក្រសួងការបរទេសបងបងប្អូនចាក់ពីបញ្ជាលោកហ៊ុនសែនថ្ងៃ3កក្កដា2019នឹងសេចក្តីណែនាំកម្ពុជាវិញក្នុងពេលឆាប់ឆាប់ខាងមុខនេះសេចក្តីណែនាំនេះចេញផ្សាយពីទីក្រុងភ្នំពេញសារគឺនេះចាតំណាងសភាអរ៉ុប6រូបក៏ដែលគាត់ថានឹងធ្វើអមដំណើរទៅតាមជាមួយមេធាវីនិវត្តរបស់លោកសំរងស៊ីចាតែសែនថាចេះធំអីគាត់ឲ្យវីសាអត់គាត់ឲ្យវីសាអត់ចានិយាយតាមត្រង់ចាហ៊ុនសែនតំណាងសភាអឺរ៉ុបគេទៅប្រទេសកម្ពុជាចាគេទៅក្នុងនាមលទ្ធិប្រជាធិបតេយ្យហើយគេមានក្រេឌីតកំពុងធ្វើការតំណាងចាតំណាងសភាអឺរ៉ុបចាហើយអីក៏មិនអោយហើយអីក៏មិនអោយចាអាចិនចូលស្រុកខ្មែរឡើងក្បាលខ្មៅងឹតយួនឡើងងឹតមិនតែអោយអញ្ចឹងបានន័យថាហ៊ុនសែនកំពុងតែប្រឆាំងលទ្ធិប្រជាធិបតេយ្យពេញតួហើយចាហ៊ុនសែនថាចេះអញអោយអាណាហ៊ានមកចាប្រសកលហ្នឹងគេអ្នកសញ្ញាមិនអោយមកចាបើហ៊ុនសែនមិនអោយគេមកបានន័យថាហ៊ុនសែនកំពុងតែពាត់ប្រទេសកម្ពុជាខ្លាយទៅជាប្រទេសកុំមនីហើយណែងកំគិតអីសោះណាមិនឲ្យគេមកគេតល់ច្រកដល់បើសិនជាហ៊ុនសានមិនព្រមឲ្យគេថាតំណាងសភាដែលដើរធ្វើការរាល់ថ្ងៃរបស់គាត់ហ្នឹងមុខងារគាត់ធ្វើការលទ្ធិប្រជាធិបតេយ្យមិនឲ្យគាត់មកពេលហ្នឹងអន្តរជាតិនឹងចាប់ផ្ដើមធ្វើដំណើរហើយពីព្រោះគេថាប្រទេសកម្ពុជាមិនធម្មតាទេហ៊ុនសានបិទទឹកដីកាទាំងអស់មិនអោយតែណានឡាទីពជាតាំងតៃគាត់មិនអោយមកទេគាត់ទុកតែកុំនីចិនកុំនីយួនមកទេអញ្ចឹងហើយអាមេរិកទៅរកផតាំងថាហ៊ុនសែនបានចាប់កងកាអោយចិនធ្វើបន្ទាយទាហាននៅក្នុងប្រទេសកម្ពុជាធាតប៉ិតហ៊ុនសែនកំពុងតែបិទលបងប្រទេសកម្ពុជាធ្វើអភិគមសោះអ្នកដែលធ្វើអភិគមប្រទេសកម្ពុជាបិទប្រកាសគឺហ៊ុនសែនចាអូយហ៊ុនសែនក៏ថារួចខ្លួនណាអញចាអត់ឲ្យបិទទេតកាអត់ឲ្យមកបិទទេតកាវាបិទបានប៉ុន្តែគាត់គឺជាសភាណាគាត់គឺជាតំណាងអឺរ៉ុបណានេះគាត់ទាំងអស់នេះមិនមែនតំណាងកុម្មុយនីទេហ៊ុនសែនអើយចាឥឡូវខ្ញុំតាមតែខ្ញុំអានណាចាបើខ្ញុំចូលម្ដងទៀតណាមិនមកមុនស្ដាប់ណាចាដល់ខ្ញុំចូលអសំណេររបស់លោកប្រធានសាមរងស៊ីចាខ្ញុំចូលតែអានឲ្យបងប្អូន24កក្កដា2019អូខេបន្ទាប់ពីហាមឃាត់តំណាងរាស្ត្រអឺរ៉ុប6រូបមិនអោយអមដំណើរលោកសំរងស៊ីពេលលោកវិលត្រឡប់មកកម្ពុជាវិញឥឡូវហ៊ុនសែនថយក្រោយវិញបាត់និយាយខុសរត់បាត់ហើយរត់បាត់ហើយចង់ស្អីថយក្រោយវិញដោយប្រកាសថាការហាមឃាត់របស់គាត់គឺជាព័ត៌មានមិនពិតអូនសែនអូនសែនខ្ញុំតាមមែនចានិយាយបាត់ដៃគ្រប់ដៃចឹងបានរត់មកលឿនមែនចាមិញស្រាប់គាត់និយាយហ្នឹងគឺនៅក្នុងប្រជុំនៅក្នុងប្រទេសបែលហ្សិកប្រទេសនៅទីក្រុងសឺណាវចាអញ្ចឹងបានរត់រត់ឈឺពោះរត់លឿនម្ល៉េះចាឈឺពោះរត់លឿនគាត់ថាខិតស្មាតាំងកាប៉ុននិយាយទៅជ្រុលនិយាយទៅជ្រុលព្រោះគាត់ទៅប្រជុំសិទ្ធិមនុស្សផងចាធៀបប៉ាត់យើងទៅហូកលីតសែនមកវិញចាចាំឲ្យខ្ញុំអានអស់សិនចាំបញ្យល់នឹងអស់គ្នាចាបន្ទាប់ពីហាមគាត់តំណាងរាស្ត្រអឺរ៉ុប6រូបមិនព្រមអមតំណាងលោកសំស៊ីនោះតំណាងរាស្ត្ររ៉ុប6រូបមិនឲ្យអមតំណាងលោកសំរងស៊ីដល់ពេលត្រឡប់មិត្តភូមិនិវត្តមកកម្ពុជាឥឡូវលោកហ៊ុនសានថយក្រោយវិញដែលប្រកាសថាការហាមគាត់របស់គាត់គឺជាព័ត៌មានមិនពិតភាសាត្រឡប់ត្រលិនបែបនេះរបស់លោកហ៊ុនសែនសឲ្យឃើញថាគាត់កំពុងតែទទួលសម្ពាធអន្តរជាតិកាន់តែខ្លាំងឡើងហើយក៏ជាជោគជ័យមួយដ៏ធំសម្រាប់អ្នកប្រជាធិបតេយ្យទូទាំងពិភពលោកនេះបងប្អូនឆ្លើយមិនមើលតសាញ់និយាយប៉ោចមិនក៏និយាយខ្លួនគាត់តាគាត់ថាធំអីគាត់មិនឲ្យវីសាឥឡូវគាត់កលិចនេះយើងត្រូវថតទុកអញ្ចឹងបានត្រូវចាហ៊ុនសែនកលិចក្លោចចាអាមនុស្សខូចគឺវាកលិចក្លោចចឹង
จ้ะในเย่บัดได้ครองได้มองจ้ะอะไรไปไปปรวนโลกดำนางเรียนนั่งกวาดคือเถื่อกาเอาขนมประเทศละที่ปีเกียร์ทางใต้มันแม่นแต่ปันนั่งไงนะจ้ะตุ่มเนตตุ่มน้องประเทศนั่งไปเตะตรงประเทศเยิ้งได้จ้ะมันแม่นไอ้เกาจริงไปประเทศเยิ้งเลยมันจังฮอนซาน้ำก็ไปเรื่องจ้ะไปโปรกวาดเถื่อกาในขนมสตองนาในขนมประเทศตุ่มเนตตุ่มน้องประเทศเยิ้งจ้ะบัดซึ่งจะกวาดเถื่ออัดเป็นตุ่มเนตตุ่มน้องประเทศเยิ้งอันนั้นไม่เข้าจ้ะอันแล้วฮอนซานไปจะมารถผ่านเรากันเลือกเคยนะจ้ะคือขิดกอขิดสมาเราเคยนะจ้ะในเมนมนุมาจรานะจ้ะปะเตะขมายบะเมนสไรพีบเมนนะมันเมนเกจังทวดดำนาเอามลูกซอมหรือสิเกคือจิตสภีรบไม่จะตัดไซมันเอาไอ้เมาในกระป้องในเย้นะเมนไอ้ในเย้เด้นะจ้ะคือตัดไซก็ในเย้ค่ะบอกก้อนมันอ้อยเมาได้คันมันอ้อยเมาจ้ะอ่านนั่งประเทศมีสไลพีบฮะสไลพีบเราเกตเตอร์สเพียเกตเทอร์สดำนางรีนะจ้ะเกเหมือนเมเนโรซี่นะจ้ะอีประเทศมีสไลพีบมันอุตรำตระอ้อยเมาเอาแต่เจ้ามองจ้ะอ่านนี่การเหมือนสไลพีบเต้ประเทศคล้ายก็จะประเทศเลี้ยงลูกกับฟอเลยก็จะประเทศเจ้าเลยมันจะตายเจ้าเมาเนี่ยทำไมตาเตะเยอะเหมือนจะบอกเจ้าเลยไม่ใช่โยเจ้ามาเฉยมาเลยนั่งหมาเนี่ยเยอะก็รอดทั้งไงมาตุ๊กตาสันรู้นั่งหมาเนี่ยปีโปรตาสันมันเลยรออัดไอ้เมาเลยจ้ะรอเจ้าก็ไอ้เมาทีเจ้าเจ้าเมาจันจะเมื่อตาเมาครั้งไปตาสันไอ้นึงเจ้าจันเหม็นธรรมดาเลยจ้ะตามเลยกลางปลาจะมาไปเจ้าจันต้องวิโยหุ่ยครุ้นเวทแต่ละเลือดตาสันนึงอ่ะเอาอันจำเจ้างอดไปซาเจ้าหรอมาบังโมไหนลือได้จ้ะทำไมไหนลือได้เลงไอ้งอดไปซาหนึ่งจำเจ้างอดไปซาเจ้าหรอนั่งตั้งพิธามกันยิ้มเข้าเม้นบอลใส่บะซึนจังวิ้งจังเธอบกโกนาม้วยมันเอาดังตีจังเธอบกโกนาม้วยมันเอาดังตาสันมันดังการจุงเงือไว้พวกกัดกันทอมเตอร์ทอมเตอร์ตีตักจ้ะกันทลายมาปวดท้องกันทลายนะใครตีตักจ้ะคืออาจจะมือทลายบัวตาสันเป็นผักเสียสกนัยบางบนนั่งสาวสกีมีเหรอจ้ะบางบนไม่ได้ยูนได้ยูรำไทยเพียงงอกบัดออกมวยแล้วมวยที่ชื่อที่ได้จ้ะก่อมทาไล่ไอ้ผักกายกาปีเหรอจ้ะได้ยูรำไทยเพียงก็เอาประเทศนี้ทำไปโจพลอกพลอกด้วยคนนี้นะเรื่องไอ้ตาสายตกบานปะมะคูบจังหัวผักตะเสียจุตะบรายปวดท้องอย่างนั้นจะมาจะตีตะไก่ตีตะไก่จะไม่เอาไอ้เจ้าอาตาลังตีตะไก่เมาจรานะเชื่อบัดละไปปลุกไหลบัดตะจะล้อมคะแนนเยอะจ้ะเอาไปเมามาสบายจ้ะไปปลุกไหลไอ้บ้านในตะกี้ล้างนั้นจับดามถวยเวียอัดเศร้าเฮ้ยบ่มองนั่งไงจ้ะกะนาปุยวนเมาจรานจังจ้ะคือถวยยังอัดเศร้าจ้ะเวียวนมาทักเชื่อมยูนนี่อ่านนั่งเวดาลเมาอ่ะจ้ะดอกกระเมาตาทำไมถ้าชกายน่ะจะสลับพิซซ่าสมายอ่ะจ้ะบ่วิโยชกายยังต้องบังเรียนแต่พิซซ่ายูนวีดอชกายยังมาสลับพิซซ่าใช่ไหมเวตาชกายนั่นแบบจะสลับยังจ้ะดอเวทายยังวิ่งทำไมอ้าวเนี่ยไอ้ก็จะสมาเนี่ยแล้วดอมองดอมองวิญญาณจะทายอยู่นะจ้ะชกายนั่นก็จะสลับสมาเฮ้ยอ๋อเนี่ยไอ้ก็จะยิ่งสมาเมาหน้าชกายแบบจะสลับเฮ้ยล้อใส่ดอละมันเนี่ยนี่เจ๋งมั้งมันจะยังไม่เจ๋งจ้ะนั่งไงหมกปีซีบันไลชาวยูนเปอันยีตรากันไลนะจ้ะอะไรโจ้ใส่เรื่องออกใต้สำยังนั่งไปโยนตรงออกนี้นะจ้ะอะไรบองปอนมาปนนั่งไงกำปองแต่หนียีนั่งจ้ะกวาดบันเอาวีซ่าเออรับนั่งคือกวาดนั่งไปจุ่มนั่งขนมปัตเต้ได้สุดเหมือนนู่จ้ะการตัดเป็นกิจกรรมสุดเหมือนนู่จ้างมาพายรถจ้องหวบเฮือตาซาได้พายกันเว้ยรถตอนกิจจักรกุกในอันดับเจ็ดอันเจ๊กันรวยได้จะมาจะฉงองตาซานรถกิจตะมาลองมองบอลจ้ะยีตะวิจโรลรถกิจตะมาลองจ้ะโอ้ฮอนซานในขนมปฏิกรรมจีในกล่าวปิภพโลกนะมันเป็นตาซานเองโยกยืนตะขนมปรีอามาโซนเนี่ยขยำพรำมองบอลหายทายยืนมันเป็นไอ้เกาเต้เอาทายยืนดังฉบับประเทศขมายมันเมนรุนในไอ้เกาเต้คือในกรองกากรองอันดาจิตโดยฉะนั้นคนสั้นมันไอ้ทเวบาปเยอะมันไอ้ทเวแกตามแต่จิตครูนายบ้านเต้คนสั้นทอดตามจิตครูนายบ้านบัดซึ่งจะเยอะนั้นปลอมตัวหรือก็จะตกไอ้คนสั้นทอดตามจิต
ប៉ុន្តែយើងមិនសោកចិត្តទេយើងតែប្តឹងអាមេរិកដោយលោកសំស៊ីទាំងប្តឹងឲ្យគ្រប់ប្រទេសចឹងដោយអ្នកស្រីមូសូដាក់ឲ្យគ្រប់ប្រទេសចឹងជនជាតិខ្មែរយើងជុំវិញពិភពលោកអ្នកណានៅប្រាំងបាត់បាត់បាត់តកម្មនៅប្រាំងអ្នកណានៅសឺណាពួយអាសឺណាទៅចាអ្នកណានៅអាមេរិកពួយអាមេរិកទៅចាអ្នកណានៅជប៉ុនពួយជប៉ុនទៅអ្នកណានៅកូរ៉េពួយកូរ៉េទៅអូបងប្អូនហើយអញ្ចឹងម៉ានហ៊ុនសែនឥឡូវវាតល់ប្អកចាទៅប្រជុំប៉ប់និយាយខុសប៉ប់ខិចខិចស្មាមកចាបញ្ញាទៅកងអីជួបអផយមែនជាមួយដុកទ័រចាអផយមែនពេលដល់មកប្រជុំមិញនឹងមិនឆែកមើលអផយមែនទេខិចស្មាផឹកថ្នាំនៅបារាំងទៅនៅបែលហ្សិកទៅបកកាយចង់ងាប់ចាបើកាត់រោគអីទេមិនទៅដល់សិង្ហបុរីទេចាសិង្ហបុរីវាអន់ជាងប្រទេសគេទេនិយាយតាមត្រង់ទៅតែអាមេរិកល្អជាងសិង្ហបុរីបារាំងក៏ល្អជាងសិង្ហបុរីដែរប៉ុន្តែពួកនឹងវាហោះមកមិនរួចទេបាត់ទៅតាមសិង្ហបុរីទៅអីខ្ញុំប្រាប់ណាបើគេអាចមើលជំងឺនៅបារាំងបានគេមកជំងឺនៅបារាំងហើយគេមិនទៅចូលសិង្ហបុរីទេប៉ុន្តែមកបារាំងមិនបានមកត្រូវសុំវីសាត្រង់មកធ្វើតេស្តចប់ណាគេឲ្យមកសង្កពុជក៏ចូលផ្លុកបានផ្លុកបានហ្នឹងអេបោកបោកស្អាតមកខ្ញុំលើតំណឹងថាអីគេនិយាយម៉ែនសំអហ្នឹងចាឈឺខ្លាំងណាស់ចាទៅនៅបារាំងមើលជំងឺនៅបារាំងមិនដឹងជាយ៉ាងម៉េចចេះតែធ្វើបាបខ្មែរឲ្យយួនដាក់គីមីចោះយ៉ាងណាចាខ្លួនឯងចិត្តងាប់ដែរនេះបាបកម្មបងប្អូនចាខ្លួនគាត់ធម្មតាទេបងប្អូនកាលណាគីមីចូលពេញស្រុកខ្មែរចាវារត់ទៅរត់មកចាមេតាក់គីមីសៃគីមីរបស់ប្រកគីមីថាសៃក៏វាជាប់គីមីដែរដល់ចុងក្រោយពួកអ្នកធំក៏វាទៅមិនរួចដែរងាប់ហែហែដែររងឯងចាងាប់ហែហែហ៎និយាយតាមត្រង់បើខ្មែរយើងមិនព្រមផ្លាប់ដោយអារបបនឹងទេមិនទ្រាំឃ្លានអមសាទេគ្មានអ្នកណារស់នៅបានទេកុំសង្កត់ថាខ្ញុំទៅនៅខ្ញុំទៅនៅទេចាបើមិនព្រមគេថាដោះស្រាយរឿងគីមីដោះស្រាយរឿងអាគេថាពេលនេះចកម្មយូនចូលមកទេចាអើយជួលខ្ញុំខ្ញុំមិនទៅនៅដែរខ្លាចងាប់ណាខ្លាចងាប់ណាចាលេងចូលទៅសិតតែងាប់ចឹងណាហ៊ានទៅងាប់ទេចាចូលរាល់ថ្ងៃហ្នឹងគេធ្វើអីមីងាយមីហងមើលយាយសបាយណៃណាចូល Facebook របស់ខ្ញុំលយមេជីអនផ្លាត់ស្នៀតជីជាងឡានដៃកង់កន់ជីល្អជីអនផ្លាត់ស្នៀតបងប្អូនគីមីសក់ខ្មែរខ្ញុំនិយាយសិនចាមិនមែនមានន័យថាញ៉ាំមកហូបហ្នឹងម្ដងហ្នឹងកាត់គីមីទេចាវិញវាចិនត្រៃចាមានន័យដែរដែរចាអញ្ចឹងជីឡានដៃកង់ជីអនផ្លាត់ស្នៀតនោះអាងៃផ្លាត់ស្នៀតនោះអាងៃជីអនថ្ងៃណាក៏ផ្លាត់ស្នៀតដែរចាជឿនការគាត់មិនត្រត់ស្នៀតត្រឹមតាគីមីរបស់ញ៉ាំគាត់ផ្លាត់ស្នៀតសង្សារគាត់សោះក្មេងទៀតអើជីអនចាបងប្អូនចាំមកនេះអាមួយឈ្មោះអីសង្សារជីអនចាយ៉ាស្អីអ្នកស្អីម៉ែសំអនខ្លាំងណាចាគេតាអ្នកស្អីម៉ែដល់អប់ណាមិនធម្មតាសាហាវចាអូមិនមែនត្រប់តែផ្លាត់ស្នៀតគីមីឯងគឺផ្លាត់ស្នៀតតាំងពីផោក្មេងទៀតហ៎ចាអូយសាហាវមុខអញ្ចឹងចោះណាចាមុខដូចកម្មអភិបាលខ្មែរក៏ហមចាមុខមុខដូចកម្មអភិបាលខ្មែរក៏ហមចាអាប់ដេតលឿនទេណាបងប្អូនចាលើតាអ្នកស្រីម៉ាក់សំអនោះសពប្រុសខ្មែរអូយនិយាយនេះសាហាវអាប់ដេតសាហាវដល់ហើយចាមុខដូចជំនាន់ខ្មែរក៏ហមសោះសោះមើលមុខមកចាអូយសាហាវពួកនេះចាជីអនផ្លាត់រាល់ថ្ងៃជីអនផ្លាត់ផ្លាត់រាល់ថ្ងៃលើដំណឹងថាដូចចិត្តទៅហើយចាអារឿងឯងមិនចិត្តទៅនៅស្រុកយួនណាចាអាអ្នកដឹកនាំវាក៏ចិត្តទៅដែរចាទៅអស់មួយឥឡូវមួយទៀតចូលបេតហាចាតាសែនពោះធំជីអនក៏ចិត្តទៅដែរហើយផ្លាត់ទាំងអស់ហ្នឹងឯងចាក្រុមហ្នឹងវាផ្លាត់ទាំងអស់ថ្ងៃណាក៏វាផ្លាត់ដែរថ្ងៃណាក៏វាផ្លាត់ដែរហោសោចិត្តងប់ហើយចាអូខេចូលសាច់រឿងយើងថ្ងៃនេះវាយរះអស់សិនចាំបញ្ចេញមតិរបស់យើងម្ដងចាចង់អាស័យបងប្អូនមកចូលសាច់រឿងនឹងមួយចង់សាច់សិនចាចង់សាច់រឿងនឹងមួយគុក VIP ចាផ្សងសាច់គេធ្វើទុកដាក់តសែនហ្នឹងគុក VIP ចាបងប្អូនស្រុកខ្មែរគេធ្លាប់តែលឺ
កប៉ាល់ហោះ VIP ចាដូចយើងទៅរែកញ៉ាំរេស្តូរ៉ង់មានកន្លែង VIP ចាកន្លែងសំខាន់ៗអញ្ចឹងយើងទៅដើរលេងទៅណាក៏មាន VIP ចាដល់ចប់កុកគេមាន VIP ទៀតចាចប់កុកបានតែអ្នកតោចាយើងមិនដែរលើចាមានកុក VIP ទៀតចាចម្លែកមែនស្រុកខ្មែរចាខ្ញុំចង់ទៅសាយទេកុក VIP សង្ស័យធ្វើសកួរដឹកទុកដាក់ទៅសាយហ្នឹងចាអូល្អសាយមែនណាបងប្អូននិយាយនិយាយអនផ្លាត់ផ្លាត់អីរកតែប្រុសខ្មែរជាងឡានបៃកងនិយាយអនផ្លាត់ស្នេហ៍សុំទៅសាជាងឡានបៃកងបកាយចានិយាយអនឲ្យតែកិនប្រុសខ្មែរក៏ផ្លាត់រកទៅលើកដែរចាថ្ងៃណាក៏ផ្លាត់ដែរយាយអនចាសក់ខ្មែរនឹងស្រាប់ហើយចាឃើញយាយអនមានលុយលឿនលឿនស្រួលស្រួលអញ្ចឹងចាប្រុសខ្មែរនោះវាទឹកគៀតគៀតចិត្តយាយអនដែរដល់ចឹងយាយនឹងផ្លាត់រហូតដល់ចឹងអីដូចចង់ទៅលឿនជាងគេចាអាធម្មតាទេគីមីផងផោគីមីផងវាផ្លាត់លឿនទាំងអស់ហ្នឹងហើយចាវាបោកគ្នាផ្លាត់ហ្មងចាខ្ញុំសូមដាក់ព័ត៌មានមួយនេះសិនចាគេឡើងពិតជានិយាយបានល្អហើយត្រឹមត្រូវអូខេនិយាយដើមគេឲ្យសាច់ប្រុសប្អូនស្រីសុំទៅសាងអេមិននិយាយដើមគេណាចាគឺនិយាយការពិតក៏និយាយដើមគេពេលប្រុសប្រុសយាយអនក៏ដាក់ក្នុងហ្នឹងស្រីក៏ដាក់ក្នុងហ្នឹងចាគេឡើងស្រីចូលចិត្តតែដើមគេនោះចានិយាយថាការពិតពេលប្រុសគេឡើងមិនចូលចិត្តទេអារឿងរបស់និយាយដើមគេចាគុក VIP តម្លៃ4លានដុល្លារសង់ចិត្តរួចហើយចិត្តរួចរាល់ទៅក្រសួងថាអត់លទ្ធភាពនឹងគ្មានប្រទេសណាធ្វើគុក VIP ឡើយអើយកម្ពុជាយើងចម្លែកណាបងប្អូនឯងចាធ្វើគុក VIP តាមតទៅទៀតសិនគុកដែលដែលលើកដែលលើកដែលលើកដែលគុកដែលលើកចាសូមអរគុណភ្នំពេញក៏សូមមហាផ្ទៃបានសម្រេចបោះបង់ចោលគម្រោងពន្ធនាគារ VIP បន្ទាប់ពីបានធ្វើការសិក្សារកពុំឃើញមានប្រទេសណាមួយធ្វើពន្ធនាគារទំនើបបែបនេះសម្រាប់ឃុំខ្លួនអ្នកជាប់គុកដែលមានលទ្ធភាពបង់ប្រាក់ណាអានេះគុករោស៊ីតាបងប្អូនចាអានេះគុករោស៊ីតាមិនមែនគុកជាប់អ្នកតោះធម្មតាទេចាក់ចម្រិតគេណាចាចង់បានលុយគេក៏យកគេទៅដាក់គុកទៅដើម្បីទារលុយដែរយីខ្ញុំចម្លែកមែនអាមេរិកាំងប៉ាប៉នយ៉ាប្រទេសចាគ្រប់គ្រងពិភពលោកពាណិជ្ជកម្មលេខ1ចាតបលេខ1ចាទៅនីគាលេខ1អត់ដែរមានគុក VIP ទេចាខ្មែរខ្រលហាមទុយប៉ប៉ុនមេដៃចាគុក VIP អឺតែសុំលុយគេថាម៉េចគេប៉ុន្តែខ្មែរក្រណាសុំខ្ចីលុយមកចាដល់តែពេលគេឲ្យលុយ EBA ឲ្យលុយ GSP តាំងប្រាប់គេថាម៉េចគេយើងធ្វើការទេយើងធ្វើការការពារអធិបតេយ្យភាពហ្នឹងហើយហ្នឹងហើយដល់ហួយទៅអត់លុយតាំងទៅសុំគេនេះណាខ្មែរក្រណាទៅប្រជុំនៅសេណាហ្នឹងចានៅប្រទេសបេលហ្សិកហ្នឹងចាខ្មែរធ្វើការធ្វើការសុំឲ្យអឺរ៉ុបក្តោយអាមេរិកក្តោយពិចារណាហ្នឹងឯងខ្មែរក្រណាប្រទេសផ្សេងទៀតមួយចំនួនក៏ធ្វើការដែរចាឥឡូវខ្មែរក្រណាធ្វើសាគុក VIP អូយងោខ្ញុំដាច់ខ្យល់ហើយចាឲ្យតាម៉ាក់ម៉ាក់ហ្នឹងនឹងដាច់ខ្យល់ហ្មងចាប្រទេសខ្មែរមិនមែនជាប្រទេសចាដឹកនាំដោយបកគលមកក្រំទេមិននឹងធ្វើអីឲ្យមើលគេមើលឯងផងមើលប្រទេសធំធំផងចាមិនមែនបង្កើតគុក VIP មកអីគេសម្រាប់ដាក់អ្នកមានលុយបង់ប្រាក់អញ្ចឹងយកវាតែដាក់គុកទៅអីអើបើដីតែវាទៅមិនស្រួលជាងចាបងមកគិតទៅមើលចាប់គុកយកវាទៅដាក់គុកដើម្បីអីគេហៅកែប្រែណានិយាយចាំអត្តន័យនៃការចាប់គុកបកប្រែទី1មានតាចាប់គុកទោះបីមនុស្សនឹងសម្លាប់គេប៉ុណ្ណាក៏ដោយតែគេចាប់ទុកនៅតែជាមនុស្សអញ្ចឹងកុំហោធំប៉ុណ្ណាក៏ដោយតែគេយកដាក់គុកគេមានន័យតែគេយកទៅកែប្រែគេដាក់គុក30ឆ្នាំអ្នកដាក់គុកមួយជីវិតអ្នកដាក់មានអាមេរិកចាប់គុកដល់តែ130ឆ្នាំមានចាប់គុកដល់150ឆ្នាំចាពីព្រោះគេរាប់តាមអាកំហុសហ្នឹងចាមានន័យថាគេដាក់គុកយូរចាជួនកាលអ្នកខ្លះស្លាប់នោះអញ្ចឹងចាប់50ឆ្នាំដល់គាត់ធ្វើការកែប្រែទៅគាត់ចាប់គុកតែ30ឆ្នាំគាត់ចេញមកវិញអញ្ចឹង
อัตนในกลายเธอกุกนั้นจอบกุกนั้นกลายปลายตานี้กุกวีไอพีมีนลุยตะได้กุกโดยแต่เวลาอันนั้นมีนกลายปลายนะบ่มีได้เวลานะจะฮุนซันล็อกละลินชกดจุกแต่มาลองจอบกุกกายโยเตอร์เหมือนสะเด้งสะเด้งเหมือนโดนกลายปลายนั่งจ้ะกวนตากลายนี่เป็นสำนักเหมือนนู่นจังกิดเธอดักตรงได้คลายไปรถจ้ะตาในโยตะได้แต่เวลาไม่อยากกายปลายฮะไม่อยากกายปลายจะมาขยำตาฮุนซานให้ชกดชกดเราเลยดักขมิ้นปัตตะขมายบาบันดาวเอาท่าดักนำกันนะปะมาจีจนดักนำตาตัดตีนะขมายบ่มันรีได้ตบจำไรจ้ะขมายเยอะนะบ่มันซุยได้ตบจำไรจ้ะซุยอะอามริกเกอจ้าเกมันไอเมนกุกวีไอพีบ้างได้ลือได้ลงเอ้ยจ้ะลนซ้ายมันเอากระบาสกิดลูกกระบาอ่ะนี่กระไรได้เตอจ้ะขยำขยำตัวตัวสกอลฮุนซานก็ได้เอากระบาแต่ก็สกิดเท้าลูกกระบาจ้ะกระบาก็มันเอาดิจ้ะก็สกิดลูกไอเกนะจ้ะไปปลุกเอาตัวกระตาอ่อนนะบ่ลูกกระบาเกะทลายธนูจริงเออการไปอ่ะมันเลยงงจังไงจ้ะเอาเมียนเมียนทำไรลูกไปเท้าตาซานก็กระตาลุ่นนั่งไปไทยเอานั่งไปเท้าและมนุษย์ยังขอเคลียร์ในตรงนั้นจ้ะขอเคลียร์ในครองกาเกิดและมนุษย์ด้วยเคลียร์นะมีในมันเจิ้งด้วยเคลียร์นะมีมุกด้วยเคลียร์นะเอาไว้เดี๋ยวขอเคลียร์คือกาเกิดกระทำมนุษย์ขอเคลียร์คือกาเกิดยังกระทำเอาเมียนมันเท้าเตะลุ่มมันไปเท้าตาซานกระตาเอาไปเท้าลุ่มอัดเท้าเกะจ้ะนั่นจะมากระตากรมกระตามนุษย์ด้วยเคลียร์มนุษย์ขอเคลียร์นะมุกมัดด้วยเคลียร์แต่คู่มันเขาเคลียร์กูจ้ะกูก็เคลียร์มันล็อกอามาระมันล็อกอามาระมือจะอ่านไปกับบางชมมันนั่งจะบล็อกอนาตุกอนาบล็อกมวยจังมือตะเลอมาพิมลบล็อกไปได้ไอโอ้ยจ้ะ the VIP jail for me จ้ะขยำปลาไปจ้ะมันอู้เยอะนะจ้ะกลมกระทาออกกุ๊กสำรับนี่กุ๊กสำรับนี่นู่ก็คือดักสำหรับมนุษย์ตีมวยสำหรับมนุษย์จ้ะตีปีกบัดเจี๊ยกก็เกิดได้จ้ะตีใบคือลุยพลันจ้ะจะบอกขยำไม่ได้สำหรับมนุษย์ขยำไม่ได้ลุยพลันขยำไม่ได้กบัดเจี๊ยนะดักกบาลไอ้เนอะนั่งไงก็ด่าเหรอด่าในมวยสันเมียนเปย์ตัวไหนติดตุ้ยเราสมโจใส่เรื่องมวยเตียนจ้ะTake on San go to jail at Hawaii จ้าฮุนซานฐานะគាត់គឺបើមិនចាប់គុកនៅស្រុកខ្មែរប្រកាសជាចាប់គុកនៅប្រទេសក្រៅពីព្រោះហ៊ុនសែនវាចូលដល់ដំណាក់ការរំលោភពិភពលោកបងប្អូនរាយចាំណាពេលដែលហ៊ុនសែនធ្លាក់អំណាចក្តោយចាយើងទៅតតវ៉ាឲ្យហ៊ុនសែនទៅចាប់គុកនៅស្រុកគេចាពីព្រោះនិយាយអត់ទៅយើងគ្មានសមត្ថភាពចាប់តសែនដាក់គុកទេពួកមិនមែនថាយើងមានសមត្ថភាពទេចាប្រទេសយើងក្រណាអញ្ចឹងគុកយើងមិនសូវមើលអមទេពួកថ្មិញតសែនខ្លាំងចាមិនសូវខំដៃគុកដាច់អស់ចាមានតែដៃនៅប្រទេសអាមេរិកទេដែលវាមាំណាអញ្ចឹងតតែយកតសែនដាក់គុកម៉ៃអាមីពីព្រោះតសែនតលបោតណានៅប្រទេសខ្មែរអលីខ្មែរនៅប្រទេសណារលីហ្នឹងចាតសែនវាចង្រៃអញ្ចឹងចាថ្មិញគាត់មុតណាតាដៃគុកមិនសួរគាត់ខំដាច់ចាសារពីព្រមមនុស្សនេះកៅអឺខ្មែរគេថាអីចាដូចតម្រៃចូលអញ្ចឹងគ្មានដឹងខ្សោយអីចាដូចតម្រៃវាចូលអញ្ចឹងចាតម្រៃអីគេតម្រៃឡើងព្រេងអញ្ចឹងអត់ដឹងថាគេស្លាប់គេរួយទេគាត់តែពីបោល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 កំឲ្យដឹងខ្សោយអញ្ចឹងឯងសុយតែសាំងខំទ្វាគុកដាច់ចាចាឃើញមុខអញ្ចឹងខំទ្វាគុកដាច់ចាចង់ដឹងដាក់តសានចូលគុកមកទ្វាគុកមួយតសានខំដាច់ទេបងប្អូនជាមួយតសានខំបាត់ទ្វាគុកដល់ខ្ញុំសូមអានកន្លែងនេះទៀតគណៈពន្ធនាគារដែលវិនិយោគជាមួយក្រុមហ៊ុនឯកជននេះបានសាងសង់ចិត្តរួចរាល់ខ្ញុំក្តៅដូចឈួតអាតាខៀវសុភ័ក្រនោះចានេះបើតាមលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្របានថ្លែងប្រាប់សារព័ត៌មានក្នុងស្រុកកាលពីថ្ងៃទី11ខែកក្កដា2019ថាក្រសួងមហាផ្ទៃបានសម្រេចបោះបង់គម្រោងសាងសង់ពន្ធនាគារដោយតម្រូវឲ្យអ្នកតោសបង់ប្រាក់តិចបំផុតពេលជាប់ឃុំសិនពេលជាប់ឃុំនេះចោលចៅអបិជាប់ខំនេះចៅបន្តពីធ្វើការសិក្សាពីតាម
ពីតាមបណ្ដាប្រទេសផ្សេងផ្សេងមិនមានប្រទេសណាធ្វើពន្ធនាគារបែបនេះទេរួមនឹងការខ្វះលទ្ធភាពធ្វើផងខ្វះគេដែរតាបងប្អូនចាដឹកធ្វើគុកឡើងចិត្តអស់លុយ4លានហើយបានទៅសិក្សាបងប្អូនដែរលឺទេបងប្អូនដែរលឺទេយក4លានដុល្លារទៅធ្វើគុក VIP ថាធ្វើចិត្តហើយណាបានទៅសិក្សានេះរាល់ថ្ងៃគឺចឹងកាប់ព្រៃឡើងអស់លិញហើយបាននោះនេះទៅដាក់ព្រៃដាក់ដើមឈើរ៉ែយកឡើងខ្ទេចអស់ហើយបាននោះគ្នានឹងចាទៅនិយាយនឹងតាឈប់ឲ្យទីឈប់ឲ្យឯគេទ្រីភាពនឹងឈប់ឲ្យលក់កាប់ព្រៃឈើវាអស់ព្រៃហ្នឹងវាអស់រ៉ែអស់លិញហ្នឹងចារាល់ថ្ងៃគឺចឹងចាសិក្សាមិនមែនធម្មតាទេអស់លិញបានសិក្សាធ្វើឡើងខ្ទេចឲ្យបានសិក្សាអ៊ីចឹងបានប្រទេសខ្មែរយើងរងកម្មរងទ្រោះគ្រប់បែបយ៉ាងដោយសារតែពួកវាហ្នឹងចាធ្វើគុកចិត្តហើយហើយបានវាទៅសិក្សាថាគេអត់មានអូខ្ញុំនិយាយតាមត្រង់ចាពួកអំបែងក្បឿងហ្នឹងចាប់និយាយគ្នាបងស្រីមកពីបាតកម្មវិញដូចជាមានកម្លាំងអូនិយាយត្រូវបងសវេតខ្ញុំមកពីបាតកម្មវិញខ្ញុំមានកម្លាំងមែនតាចានិយាយតាមត្រង់ត្រូវមែនពីព្រោះខ្ញុំប្រាប់បងប្អូនហើយថាពេលពីពេលវេលានេះបានយើងតទៅទៀតចាគឺយើងត្រូវតែសម្រុកទៅមុខដើម្បីអីសង្គ្រោះជាតិយើងដើម្បីអីមិនមែនសង្គ្រោះធម្មតាទេចាខ្ញុំបាននិយាយប្រាប់បងប្អូនហើយម្ដងនេះណាមិនមែនយើងបានប្រទេសជាតិយើងវិញទេមិនមែនយើងបានតែអធិបតេយ្យជាតិយើងវិញទេយើងបានអីទេយើងខ្លាចទៅជាពាណិជ្ជករខ្លាចទៅជាសហគ្រិនដ៏អស្ចារ្យមួយគ្រប់គ្នាចាខ្មែរធ្វើសង្គ្រាមម្ដងនេះណាចំណេញមួយជា10មួយជា20ចាមែន double triple អញ្ចឹងបានខ្ញុំនេះវាមានអានជីណាពីព្រោះខ្ញុំស្រាវជ្រាវឃើញថាសហរដ្ឋអាមេរិកគេត្រូវតែលុកដៃ 100% គេត្រូវតែការពារប្រទេសកម្ពុជា 100% បើគេការពារយើងហើយពេលនឹងឯងដែលថ្នាក់ដឹកនាំសង្គ្រោះជាតិយើងយើងតស៊ូបបណ្ណាក្រោយយើងប្រឹងបបណ្ណាក្រោយតែយើងត្រូវការកម្លាំងអាមេរិកច្បាប់អាមេរិកបើគេមិនជួយយើងទេការតស៊ូរបស់យើងមិនងាយស្រួលទេអញ្ចឹងហើយទៅខ្ញុំចង់ប្រាប់បងប្អូនថាការតស៊ូរបស់យើងត្រូវភ្ជាប់ជាមួយសហគមន៍អឺរ៉ុបជាមួយសហរដ្ឋអាមេរិកត្រង់ហ្នឹងហើយទៅវិញឡើងមានកម្លាំងមនុស្សយើងមានកម្លាំងមានន័យហ្មងមានន័យថាទឹកងាត់សើមសើមមកហើយចាគឺមានន័យថាប្រជាជនខ្មែរចិត្តបានខ្លាយទៅជាស្គាល់ថារុងរឿងចាពីព្រោះគាត់មានបានគាត់នឹងរុងរឿងចាមនុស្សយើងចាកាលណាយើងចិត្តខើនអាតម្រុយចាចិត្តខើនអាលឹមលឹមអាដុល្លារលឹមលឹមអាដុល្លារលឹមលឹមឥឡូវមើលគិនដុល្លារលឹមលឹមមកហើយដល់អញ្ចឹងទៅធ្វើឲ្យប្រជាជនខ្មែរទាំងអស់គ្នាចាមើលខើនថាអាដំណើរវាសនាជីវិតថ្មីរបស់យើងមកដល់អញ្ចឹងនេះខ្ញុំវាមានកម្លាំងណាស់ណាចាពេលនឹកឃើញខ្មែរមានលុយខ្ញុំសប្បាយចិត្តអាពេលឃើញប្រជាជនខ្មែរធូរទីខ្ញុំសប្បាយចិត្តអាពេលខ្ញុំឃើញប្រជាជនខ្មែរចិត្តបានសុខភាពល្អខ្ញុំក៏សប្បាយចិត្តដែរចាពេលឃើញប្រជាជនខ្មែរអាចនិយាយស្ដីបានចាជាពិសេសឃើញប្រជាជនខ្មែរទាំងអស់គ្នាណាចាចាប់ដើមមានអាកថារបៀបដែរដូចជាសហរដ្ឋអាមេរិកចាខ្ញុំសប្បាយចិត្តណាចាបើសិនប្រជាជនខ្មែរកាត់ទុកខ្ញុំក៏កាត់ទុកដែរអញ្ចឹងអាការដែលខ្ញុំមាន energy គឺត្រង់ហ្នឹងចាខ្ញុំមើលឃើញច្បាស់ថាសរុបពីអាមេរិកកាំងលើកនេះចាមិនមែនដោយលើកមុនទេចាគឺតែលឿនជាងមុនចាគាត់នឹងធ្វើដំណើរលឿនជាងមុនបងប្អូនចាំមើលចង់ក្រោយសម្រុកខ្លាំងជាងមុនទៀតចាពីព្រោះគាត់មិនអាចបណ្ដេញបណ្ដោយូរបានទេពីព្រោះហ៊ុនសែននឹងចិនវាសម្រុកលឿនដែរវាកំពុងបាញ់ប្រុញលឿនដែរចាអញ្ចឹងមកខ្ញុំសូមអានចាំមើលឥឡូវចូលសាច់រឿងយើងម្ដងចាស់ចាខ្ញុំមិនចង់អានអាព័ត៌មានហ្នឹងទេចាខ្ញុំសូមអានបន្តិចសូមចូលអាព័ត៌មានរបស់យើងវិញប្រជាជនខ្មែរនឹងមានស្តង់ដារជីវិតចាបន្តិចទៀតប្រជាពលរដ្ឋខ្មែរទាំងអស់ចាមិនថាប្រជាប្រដ្ឋខ្មែរនៅក្នុងគេថាឋានៈណាទេចានៅក្នុងអាគេថាមានន័យថាគាត់មាននៅក្នុងគេថាឋានៈគាត់ជាអ្នកមជ្ឈុំចាឋានៈគាត់ជាអ្នកមានទេចា
คือตั้งอักเนี่ยจะบ้านตัวพาร์ทไปยาวโดยเนี่ยจะจ้างมาเข้มจังประธานไปเชื่อจนขมายจะจับไปในตัวตือบันเต็กเต็ดยังหนึ่งมินสร้างอาชีวะจะยังมันอายรุนในขนมเป้ได้ยังตัวตัวสักกี่มีจะยังมันมินสดใจพีบจะยังเตะเตะรุนในไปโชว์บุกจมูกกุมนี่เตะจะยังมันอายตัวโยบานเลยปีโปรอัตรองนั้นจะสาวดาวสาวดาวดาวมันมาเยอะนะจะกรุธนาหน้าจะกรุธนาหน้าให้ซ้อมมันสมานกันเลยนิติจำเป็นยิมโจใส่เรื่องมันติดเจ้าจีนซ้อมมันเหมือนติดโจโจใส่มันติดโจซ้อมมันติดอ่ะเป็ดจังงาบไรอสมัติพิบเมื่อจุ่มงูวิ่งไปจ้าทอมนาเต้ชิมปลาบองโอนตามตรองอ่ะจ้ากรมตาใส่จังงาบไรอเมริกันก็เราจ้าตัดชื่อดาวดำนาคาจงเราจ้าออดมินเนี่ยนะมือบ้านนี่โดยลูกอาปอจ้าลูกสตีลจ้าคือดึงยีจังแต่นาชื่อคลังเป็ดก็ขมิ้นนะก็เมื่อรู้ได้จ้าเป็ดมีเหมือนเจตเป็ดเตวราเตจ้าสังกรุนเป็ดได้สังกรุบานสังกรุบันนั้นตื่นเต้นสุดเลยทักนี้นะจ้าชิมซอมอันไก่นึกว่าบ้องบนสลับมันติ๊กสมโจใส่เรื่องมาเยอะมันไตรรถระบบพนมเป็นทางการเลิกไปประชุมแต่นารอดมันไตรมันเปียกปอนนังสกปรกหลงคนซานเตจ้าตีสไลกาแต่นารอดมันไตรประกาศเลิกไปประกิจประชุมเป็นองคณะรัฐมนตรีประจำสัปดาห์ได้กรได้กรงประชุมในทางไอซ็อกตีมาไปผมว่ากระดาษขังมุกนี้ตัวประชุมในเปกาวิ่งได้มันกำหนดไปมันนั่งมันบังเจปีมูลาฉบับจารโลนเตมันได้เนี่ยนอมเปียรทาวิบาลกไพสิพานปราบอาซีสไรธากาเลิกไปในกิจประชุมเราคณะรัฐมนตรีนี้คือมันเปียกปอนนังสกปรกระบาโลกฮุนซานนายกรัฐมนตรีฮุนซานโนเตคือโดยซาตายรัฐมนตรีเหมือนนี้เราไม่นอรัฐมนตรีเหมือนเนี่ยเราวอลจอตมูลทานโดยซาแต่ขมิ้นรบเบียเวรักกรุกรามนำไปเพียซาเฮ้ยก่อนนั้นลือแต่ประชุมนังเวสรวยจ้ะบองบอนจะมือแต่มันติดเตี้ยนะชิมกรานับปรับก่อนลืมมวยนะจ้ะฮุนซานนะไพ่จ้ะกันนะสารัฐมนตรีดักคลังจ้ะเจนดักคลังจากบางโมนึงสาบไปจากกู้มีในแต่อย่างไรจากจมวิ่งกลัวน้องสั้นแต่ภัยไงจากวิ่งแต่ดอกทอยจังอาการไปจมน้องคนสั้นเอาใส่ยินเจงมุกเลยบางโมจะมือแต่ติดๆคนสาวใส่เจงมุกเลยอะไรขยมส้มในยีเรื่องใส่เรื่องมวยจ้ะบางโมจะมาไหนจากบักขยมส้มในยีบางโมสับใส่เรื่องมวยบางโมได้ลือไปสามวยใส่เรื่องมวยจมนวลน่ะไม่สิงตงจากกู้มีน่ะเนี่ยตัวตีแกเนี่ยตัวตีไปพบโลกตำรองคือกับปากแกนะจากกับตัวตีตาเตี้ยกับตัวตีสัตว์เนี่ยทอมนะงอจากตัวตีตาปฏิกรรมจีเยิงจังจากตาเจ็ดสปรามบ่อยยิงฉลองรู้จ้ะเดี๋ยวมีนสังเกตเตี้ยเตี้ยจากบ่อยฉลองรู้มีนสังเกตจากตัวตีเอาสำแดงตาเยิงได้ปราบนะจากตัวตีตาแล้วนะให้ตัวตีนปฏิเสธใจติดให้ตัวตีไม่สันตงชมส้มในยี่มือเตี้ยสันตัวเตี้ยไม่สันตงทำไม่เต้ทำไม่สันตงนั่งสลับนั่งเนี่ยมนุษย์ได้มีจำนวนกว่าจากขู่เตี้ยนั่งจมูกกัดสามนักสิ้นจากจำนวนขู่เตี้ยจมูกสามนักสิ้นนั่งคือขู่เตี้ยไปพบโลกจากเตี้ยไม่สันตงทำไม่เต้ทำไม่สันตงสลับนั่งเนี่ยจำนวนดาจังเต้ตาไม่สันตงก็มันนั่งเต้ไหมกัดใครแบบปนกัดได้จากกัดอะไรแบบปนกัดโจเจ็ดเต้จากอะไรแพร่เยื่อบักกัดโจเจ็ดเต้จากโปรโดยจำยี่จังขู่เตี้ยตาคือจะสลับนั่งเนี่ยจมหนึ่งมาสิงโตหนึ่งปั้นไตตีบัมพอดสลับนั่งในนาเกะแพรเย่ก็รัดไอ้เลยสลับนั่งในนาเกะเต้จ้ะสลับนั่งลายปิงลายปิงนั่งจ้ะคืออังกฤษได้ดำระบำจ้ะระบำมาสิงโตจ้ะย่อมซ้อมในยี่มือติดดาเป็นได้มาสิงโตถือลายปิงบังเจ้าลายปิงล้างเธอประเทศในตะไบตะปีมาสิงโตนั่งจังขึ้นจังปราบปองโอนมาลองตีท่าฮุนซันรอดทั้งกับปุ้งแต่ภัยท้องมาลาเต้บ่นหนึ่งสับหายเกดตรนกรรมเกดทำกระบายยางจ้ะคือกรมปุ๊กกระต้องตรตัวต้องจังปุ๊กกระต้องครีจ้ะคือมันไอตัวตัวบานเลยจังปักกัดจะมีกรมมวยตัวได้เชื่อมปลาปองโอนได้ให้ได้มาเชื่อมปลาปองโอนเหมือนแม่นแต่เต้เชื่อมปลาปองโอนได้โดยเฉพาะแต่เชื่อมเซิร์ชรีเซิร์ชจะสายเกลียวเคินกุนลึกสารอเมริกาคลังเคินกุนลึกดามเมริกาคลังตั้งจนเวคลายบัดบังอับภาพยาวระบาวีได้ดาจังเวกเวตเตอร์จิกรมตัดสายสัตว์กรมจับโต
ក្រុមទៅសារទៅក្រុមចាប់តោអញ្ចឹងពួកគាត់ទាំងអស់គ្នាមិនសុខចិត្តចាប់តោឯងអញ្ចឹងប្រកាសជាមានក្រុមមួយខ្ញុំអត់ចង់និយាយនៅក្នុងទំព័រ Facebook ច្រើនទេចាស់កុំអោយខូចក្រុមគាត់ងើបប៉ុន្តែខ្ញុំគាត់ណាប្រាប់ដឹងចាស់ប្រាប់ចំណិចមួយបន្តិចទៀតត្រូវតែមានក្រុមមួយផ្ទុះកាលណាក្រុមនឹងផ្ទុះចេញមកហើយចាស់គឺចាប់បានបីក្រុមតែសាច់ដួលអស់ហើយចាស់ក្រុមនោះនឹងមាននៅតែមិនទេបងប្អូនចាស់នឹងដកលេខលោកកឹមសុខាចាស់រៀបចំបោះឆ្នោតទៅឲ្យជាមួយលោកសំស៊ីហើយគឺគណៈបកសង្គ្រោះជាតិនឹងឈ្នះឆ្នោតចាស់ក្រុមនឹងគាត់ក៏សុំយករួចខ្លួនឯងចាស់គាត់ដើម្បីថាគាត់គឺជាអ្នកគោរពលទ្ធិប្រជាធិបតេយ្យចាស់គាត់គឺជាអ្នកការពារលទ្ធិប្រជាធិបតេយ្យចាស់អញ្ចឹងគាត់រួចខ្លួនអេបងប្អូនថ្ងៃនេះទៅកែឡើងយកការពិតមកនិយាយតែកែឡើងអត់និយាយចំក្រុមឯងចាស់កែឡើងដឹងប្រកាសជាដឹងអ្នកបងប្អូននឹងស្រាប់ហើយកែឡើងមិនមែនព័ត៌មានពីក្នុងទេចាស់កែឡើងប្រើការគិតទាំងអស់ចាស់ភាកច្រើនប្រើការគិតចាស់មនុស្សយើងខ្លាំងប៉ុណ្ណាក្រោយអត់មានខ្លាំងជាងការគិតព័ត៌មានគេឲ្យយើងមិនអាចទុកចិត្តបានទេកុំទុកចិត្តអាព័ត៌មានគេឲ្យណាព័ត៌មានមិនប៉ិតទេព័ត៌មានអាមេរិកមិនប៉ិតព័ត៌មានកុំនីឲ្យ No way That's not true ងាកឡើងសើទុកចិត្តទេអាព័ត៌មានកុំនីពេកឡើងទុកចិត្តព័ត៌មានងាកឡើងគិតជាងណារាល់ងាកឡើងនិយាយនយោបាយរាល់ថ្ងៃគិតចាទុកចិត្តខ្លួនឯងជាងទុកចិត្តខ្លួនឯងជាងទុកចិត្តខ្លួនឯងជាងមើលស្រុកថៃមើលមិនជាគេចាក់ថ្នាំសម្លាប់ខ្មែរយើងនោះគេមិនអាចចាក់ថ្នាំសម្លាប់ទេប្រទេសថៃគេត្រឹមត្រូវហ៊ុនសែនបានជួបហុកឡងឌីបានសម្រេចហើយទីសេនិយាយត្រូវចាខ្ញុំសូមនិយាយកន្លែងនេះចូលសាច់រឿងយើងបណ្ដោយទៅកុំឲ្យខាត់ពេលចាមើលខ្ញុំមើលមកតិចអូខេសូមនិយាយបន្តិចចាដើម្បីឲ្យបងប្អូនដឹងសាច់រឿងហ្នឹងចាឥឡូវចូលសាច់រឿងយើងម្ដងចារាល់ថ្ងៃខ្ញុំប្រាប់បងប្អូនមួយទៀតហេតុអីបានយួនណាហេតុអីបងប្អូននឹងស្រាប់អីមិនមែនតទេតទេគណៈបកប្រជាជនខ្ញុំសូមនិយាយចំណុចមួយឲ្យបងប្អូនស្គាល់ហេតុអីមកគណៈបកប្រជាជនក៏ឡងមកចា40ឆ្នាំនេះមិនប្រមមានអ្នកណាគេបោះបោលហេតុអីចាំខ្ញុំប្រាប់សិនទី1យួនឆ្លាតណាស់យួនរហ៊ុនសែនចាទី1យួនរហ៊ុនសែនគាត់ខ្មើឃើញថាហ៊ុនសែនទៅបីយ៉ាងណាវាសាហាវជាងគេចាវាពីលជាងគេបានបើយើងមើលទៅនិយាយចាំបានតែវាហ៊ានជាងគេបន្តមកទៀតយួនលើកបន្តហ៊ុនសែនបន្តមកទៀតយួនរើអ្នកជំនាញខ្លួនហ៊ុនសែនទាំងអស់នេះខ្ញុំប្រាប់នយោបាយឲ្យបងប្អូនហ្នឹងណាយួនរើអ្នកជំនាញខ្លួនហ៊ុនសែនទាំងអស់សិតតែកំសាក់ញីខ្ញុំសូមជម្រាបប្រាប់បងប្អូនអ្នកជំនាញខ្លួនហ៊ុនសែនសិតតែកំសាក់ញីនេះគឺជាការរៀបចំធ្វើនយោបាយណាពាក្យថាយួនលេទឹកដីយួនរៀបចំអញ្ចឹងមិនបងប្អូនដឹងថាចំមិនបានអត់មានអាងើប្រឆាំងហ៊ុនសែនអត់មានបងប្អូនដឹងហើយពួកនេះវាកំសាកពីប្រទេសទី1អត់មានប្រឆាំងហ៊ុនសែននៅសាហេតអីធៀបប៉ាត់បើគាត់ខ្លាំងគាត់ត្រូវតែបញ្ជាក់អំណាចយកហើយពីព្រោះហេតុអីតស៊ូដូចគ្នាប្រឹងដូចគ្នាហ៊ុនសែនបានស៊ីច្រើនជាងគេហ៊ុនសែនបានខ្ពស់ជាងគេអ្នកណាមិនចំណាយជាតិជាមនុស្សនោះតិចបំផុតក៏មានភាគរយចំណាយដែរប៉ុន្តែធ្វើទៅមិនបានដោយសារពួកគាត់កំសាកគេរើសកំសាកមកធ្វើណាបងមិនចាំសាជ្រាវជុំវិញខ្លួនហ៊ុនសែនទាំងអស់សុទ្ធតែកំសាកញីទេអត់មានខ្លាទេបើខ្លាហ៊ុនសែនរលំយូរហើយគេរបៀបធ្វើការណាបងប្អូនប៉ុន្តែហេតុអីបន្តិចទៀតតាកំសាកញីនៅទៅងើបពីមុនផ្សេងគាត់ដើម្បីចង់បានលុយអញ្ចឹងគាត់បានងើបទេប៉ុន្តែឥឡូវបាត់បង់គេឈ្មោះបាត់បង់លុយកាក់បាត់បង់ទ្រព្យសម្បត្តិហើយបាត់បង់កូនចៅទៀតអញ្ចឹងកំសាក់ប៉ុណ្ណាក៏ដើរដល់កដែរអញ្ចឹងមកមុនយល់អីនេះខ្ញុំអញ្ចឹងឲ្យទៅខ្ញុំប្រាប់បងថាបន្តិចទៀតមានក្រុមមួយងើបហ่ะទោះហើយចាក្រុមនោះមានធ្វើអីឯងកំតិចក្រុមហ៊ុនសែនចៅបន្តមកទៀតគាត់ដល់លេខលោកកឹមសុខាគឺគាត់ធ្វើដំណើររបៀបយើងអញ្ចឹងខ្ញុំគ្រាន់តែប្រាប់មុននេះដាច់ខាតទៅថ្ងៃមាន 100% ទៅតែមានពីព្រោះនយោបាយអាមេរិកវាខ្លាំងចាបើអាមេរិកអត់រុញខ្លាំងខ្ញុំអត់ជឿថាងើបទេ
ខ្ញុំមិនជឿថាក្រុមហ៊ុនសែនងើបហើយដែរមកខ្ញុំមិនជឿទេពីព្រោះខ្ញុំសិក្សាឃើញហើយថាយួនរៀបចំសត្វតមនុស្សកំសាក់ទាំងអស់នៅជុំវិញខ្លួននៅសែនហ៊ុនសែនឲ្យមេធ្វើមេដោយសារគេយួនដឹងថាហ៊ុនសែនវាសាហាវជាងគេណែថ្ងៃនេះខ្ញុំសូមបើកចំណុចការគិតឲ្យបងប្អូនយល់ពីព្រោះយើងមិនអាចចេះតនិយាយចេះតស្រែកចាឲ្យតហ៊ុនសែននិយាយអីអូខាងនោះផ្ទុះខាងនេះផ្ទុះអត់ផ្ទុះទេបងអាមេរិកដាក់ខ្លាំងចិនដាក់ខ្លាំងផ្ទុះហើយអញ្ចឹងមកខ្ញុំប្រាប់បងប្អូនថាដែរផ្ទុះហ៎ងាយផ្ទុះទេពួកអីវាកំសាក់ជាងហ៊ុនសែនវាបានស៊ីវាចេះតែស៊ីទៅចាបើវាខ្លាំងជាងហ៊ុនសែនវាងើបបាត់ហើយស្រួលណាស់កិច្ចការនឹងគឺយូនជាអ្នករៀបចំហ៎កិច្ចការទាំងអស់កុំនិយមជាអ្នករៀបចំហ៎ចាយើងត្រូវតែបើកកកាយយើងត្រូវតែសិក្សាពីថ្ងៃនេះតទៅចែករំលែកចំណេះដឹងទាំងអស់គ្នាដើម្បីឲ្យខួរក្បាលបងប្អូននឹងស្រាប់ហើយខួរក្បាលកាលណាគិតណាកំបិតណាកាលណាសំលៀងកាន់តែមុតដែរកាលណាយើងអត់សំលៀងអត់មុតទេអញ្ចឹងខួរក្បាលដូចគ្នាកាលណាតែយើងប្រើការគិតខួរក្បាលនៅតែដើរទៀតខួរក្បាលបកកាយជាងមុនពីមុនណាបើសិនអាមេរិកអត់ធ្វើខ្លាំងណាបើសិនជាអាមេរិកអត់រឹងខ្លាំងទេខ្ញុំប្រាប់បងប្អូនហើយកំសង្ឃឹមថាងើបណោកំសង្ឃឹមថាហ៊ុនសែនផ្ទុះណោប៉ុន្តែខ្ញុំត្រូវតែសិក្សាពេលដែលខ្ញុំសិក្សាឃើញថាអាមេរិករឹងខ្លាំងហើយនៅសារតែប៉ះពាល់ផលប្រយោជន៍គាត់នៅសារតែចិននេះចង់រំលឹកផ្លូវរុស្ស៊ីរបស់គាត់ពេលប្រុសខ្ញុំសិក្សាហើយតាំងពី President Obama អាមេរិកបាននិយាយហើយថាពេលនេះជាកម្មអាមេរិកត្រូវតែឈ្មោះមកតំបន់អាស៊ីប៉ាស៊ីហ្វិកត្រង់ចំណុចនឹងឯងទៅខ្ញុំយល់ច្បាស់ថាបន្តិចទៀតអាមេរិកនឹងដាក់ខ្លាំងគ្រាន់តែយើងជាប្រជាប្រដ្ឋត្រូវស្គាល់កាលៈទេសៈទាំងអស់គ្នាអញ្ចឹងបន្តិចទៀតបងប្អូនចាំតែអត់មើលទោះហើយមនុស្សល្ងងខ្លាចងប់ជាងមនុស្សអ្នកចេះដឹងទៀតបងប្អូនចាំសង្កេតមួយមនុស្សល្ងងខ្លាចងប់ជាងមនុស្សចេះដឹងមនុស្សល្ងងឲ្យតែមានបញ្ហារត់ចោលមនុស្សចេះដឹងមនុស្សចេះដឹងអត់ចេះរត់ទេអញ្ចឹងអ្នកនៅជុំវិញខ្លួននោះដែរគេដាក់សិតតែមនុស្សល្ងងមនុស្សកំសាអញ្ចឹងមនុស្សទាំងនោះត្រូវតែរត់លឿនដល់ម៉ោងខ្លាចងប់ដែរចាយើងនិយាយការប៉ັດมันបានមើងងាយពួកគាត់ទេវាជាការប៉ັດគាត់មិនសុខចិត្តទៅស្លាប់ជាមួយហ៊ុនសែនទេខ្ញុំមិនចង់និយាយថាខ្ញុំដឹងទៀតថាក្រុមណាចាពីព្រោះយើងសិក្សានយោបាយយើងដឹងថាប្រភេទណាក្រុមណាត្រូវងើបតែអត់និយាយទេទុកឲ្យផ្លូវគាត់រស់ចាកាលណាគាត់ងើបយើងវារស់ដែរចាយើងអយើងសប្បាយចិត្តណាស់ពេលដែលគាត់ដឹងខ្លួនចាអញ្ចឹងទុកឲ្យផ្លូវគាត់ដើរចោះចាយើងត្រូវតែនិយាយចឹងដើម្បីឲ្យហ៊ុនសែនណាអ្នកគាំទ្រគាត់ប្រយ័ត្នខ្លួនហើយចាពេលប្រាប់បន្តិចទៀតណាហ៊ុនសែនរលីអញ្ចឹងបើអ្នកគាំទ្រនៅជាមួយហ៊ុនសែនប្រកាសជារលីហើយអញ្ចឹងទឹកតែប្រយ័ត្នតែចាំឲ្យតទៅចាំមើលតែក្រុមណាចាប់ដើមផ្ទុះអស់លោកអ្នកគាំទ្រត្រូវតែជួយគ្នាទៅបើមិនជួយតែងាប់តអស់គ្នាខ្ញុំមិនដឹងទេនិយាយឡើងមកត្រឹមប្រាប់អស់ខ្ទេចហើយបងប្អូនកុំគិតថាស្ត្រីម្នាក់នឹងនិយាយខុសណាពីព្រោះស្ត្រីម្នាក់នឹងមិនចេះតែនិយាយទេខ្ញុំទៅស្រាវជ្រាវខ្លួនឯងអូយ director ក៏ខ្លួនឯង producer ក៏ខ្លួនឯង speaker ក៏ខ្លួនឯង writer ក៏ខ្លួនឯងអូយដល់កខ្ញុំក្រុមមុនខ្ញុំបបបរាល់ថ្ងៃសាសួស្ដីអ្នកស្រីវិលមកពីប្រជាហើយឬសូមអរគុណចាក់ខ្ញុំមកពីវ៉ាសង្កត់ EC ហើយខៀងឡាវសួស្ដីហើយយើងបើចុះក្នុងទឹកវាមានក្រពើបងសារ៉ាញ់ពួកនៅក្បែរតាសានសុទ្ធតែពួកកំសាក់ខែដែរមកខ្ញុំយកមកនិយាយខ្ញុំប្រាប់បងប្អូនតាំងពីដំបូងកំសង្ឃឹមថាក្រុមហ៊ុនសានផ្ទុះនោះគេរៀបចំណាបងប្អូននឹងគេឆ្លៀនពេលទឹកដីគេរៀបចំណាខ្ញុំប្រាប់បងប្អូនតាំងពីដំបូងតែបងប្អូនមើលចំនួនបងប្អូនឃើញទេអូតិចទៀតជាស៊ីមងើបហើយតោះតិចទៀតសោះខេងើបហើយតោះអាយុគេធ្វើរួចហើយគេរៀបចំរួចហើយបងប្អូនមានសិក្សាទេណាជុំវិញខ្លួនហ៊ុនសែនណាបងប្អូនដឹងហើយសខេងនៅណាគេរត់រាំងណូន
รูดเรียวนอนหลักเข้าจีเซนนาเกเนี่ยไปสกอลเองสำเร็จนาเกเจ้าเลยเข้าสัตว์บอกว่าจะสักบางคนสอดการต่างอ่ะนะจะมันบอมบอนอ่ะเป็นอะไรเย่บอมบอนต่อสักสายเฮ้ยสอดเก่งติดเงือบไปแต่อ่ะน้องเงือบเนอะมันเงยเต้ปั้นตายก็ได้เงือบานเนื้อเป้ได้เนื้อเป้ได้อะไรดักคลั่งไปปลุกมันนู้ดได้กำซ่ามันนู้ดได้หลงงงรถเลื่อนนั่งรถเจ้าขี้อ่ะมันนู้ดเยอะงั้นบอกกิเจดังงั้นสลับโปรปปานากับแกรถเจ้าขี้ได้นุ่มไม่ในตามนุ่งนั่งเจ็ดดังตายบ่มนุ่งอ่ะเจ็ดดังอ่ะตรอยรัตบัตในขนมกันละที่สระนากรอยมนุ่งเจ็ดดังอ่ะเจ็ดรถเจ้าคนนี้ตายบ่มนุ่งอ่ะเจ็ดดัง